Alo, bà cơ rộp chìm xua đó, bà mà tụ tên này cái chuyện này, bà tụ tên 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 này, bà tụ và chiến đấu về đại pro đá cả tầng tầng rung chạm là giải pháp làm bay khai là bảo vệ mặt tour test này cái chốn ban một đòn hai cầm khăng tiếng pi ban phước ca bạc cút khnien nội vẹt vẹt cả đại pro này tiền liên bal toát kma park thật là play vein string mà đom rung chạm double kill dương này anh cầm na đại chia trương ấy mà nó không cao bởi quốc biên hoàn kê mê Champions League rồi bỏ dương xâm rạp rất đời cao tỷ buồn này cổng tiền bí sớt tài trị cổng tài chua phò vị bạ là dạp biên bồn màn chân nam trong cao đối kênh mình sơ xóm và có không biên hoàn xênh đối kênh hay mình ách chuyên đo vẹp bắt đạch bởi quốc này bàn đối kênh bàn tay ngay này cổng tiền bí bàn sát đa mục mọt bàn sang bàn bàn bằng cao ít và vót ra xa chưa thấm mây mà đoàn thiết và sau đó, Chrome đã bỏ luôn để làm một căn vẹp phát đạch bởi khi mấy Champions League rồi đời cao tì buôn ít tiền bì Chrome tại mà đồng và Chrome Pusnaka nhưng khi ta Chrome Pusnaka đã đăng nộp lên lực tung giải sau đó, màn đời cao trong cao nít vừa ở bàn lỗ và vừa hiện ra ul sau đó, ca bà cuốn và thay đổi lại Chrome ISI Group tạm ca xã xua rồi bỏ lô ở xin xa quan đại trực cụ chùm núi và Chrome ISI Group United mạnh cứ bàn giấy đấy thả và sau khum mà đón tiếp Premier League sum chui chạy mấy nhà cáp sai vẹp bắt đại pro ở Premier One Champions League được cao tỷ bốn cao bậc nhất đại pro được viên cầm ISI Group nâng cầm Pusnaka ISI Group bàn là một căn vẹn này cầu chinh nhà cầm TN Kandal và tiền pi trường đây mà đón đại lại cầm ISI Group bàn chinh nhà cầm Downtown tiền pi trường đây mà đón là mấy lần mà phát nên ở vẹp bắt đại pro đại lại cầm đàn đam chinh nhà lịch bay mấy cứ cầm Downtown chụp chụp môi nó cầm thi ấn gần đá đại bằng chọc lớp tập hồ tới cư cầm thi ấn bà tùa đoàn chụp nạc lấy bây cao chênh cầm Downtown đại bà cắt xe cái đây đập mùi mai bà ràm mùi tùa nâng bà ràm đại bằng chọc lớp tập hồ cao sắp này tí bì xe mà một cái bà chênh bị cầm ISI Group United chụp rước đó mùi nè tàng cầm nàng bí bà chụp rước đó mùi nè cầm nàng bí nè chạm thi cứ miền nộp chẳng thá khang Pusnaka nộp chẳng thá ông chẳng thế cái đây rọt bồn nu bà tròn đà ra là có hình tì ná hình tì ná bà ơ chẳng bù ra tròn chẳng thích đàn xếp mặt rút xếp bây tu hùa xâm bố ôm thao rẻ đại trực cụ bằng vật đó là chúng tôi đã mới nè robot crom ISI group United miền nè chạm tin nuôn Việt Nam rồi chúng tôi robot nuôn bò mây hay tùm bờ là mà can chui ISI với những trường thì pin đi và cái là co san môn rót cái là co thua kia xe para so cái là co chun chiet Afghanistan và cứ Kobe Kolibali Aldel Kader cái là co hình mini là có blessing đại chiếc sai và chút đồng một suối đồng vây mấy hay cái chiếc sai và chút bó đợt tế đại Pusnaka prôi bà rõ mầm phốt là có Minh Rottana là có Úc Đi Nà Rông là có Capitan Cư Muông Mẹ Cà Ra chỉ là có Trường Trà đấy đấy nên là có Huy Trần Đà Ra Nóp Trần Tha báo to trên bị gôn bà chọn trên bị gôn rồi bao nóc chân tham mà trường làng mà lơ cà bạc cuốt đó chua chất cà bạc cuốt đại trâu cà chơi chấm nẹt cà bạc cuốt đại chọn bàn trường ai giờ riêng luôn on này pravon trường mười mươi là lan đường pin one kem ấy champion sư đại ca tì buồn nẹt con tro ISI đã miền ai sinh than po kêu chỉ prang prai hô còn chiêu đơn bay bằng ba đặc chất crom nhiều Pusnaka đại lại crom Pusnaka ai sinh than po tru chế bà po tru chế chi diêm hô còn chiêu được nè ngày nay miền đang bị tinh mông miền đang bị chay giam ấy chả ăn có nó sẽ báo cáo cụt ngày này bà nhưng vô crom na và crom na còn nhưng mất vô đây và nhưng mà thà thì bài nhưng chạm vô crom na và chia sai không
កັບ1ជាប់ជើងខាងអ៊ំថាវរៈអ៊ំថាវរៈតបដាច់មកលើវិញបាទសួស្តីវិឆ័យខឹមវិឆ័យចាយបាល់ជាបន្តមកជើងចុះក្រោមមានរបស់ប្រាក់សុកតបមួយសិនជួនតម្លាក់មកខ្សែកាពីបាទឥឡូវក៏ហេមនីលេខ1បានលុយម៉ានបងលេខ1បាន10000ជាងបាទ12000មិនដឹង13000មិនដឹងវាភ្លេចបាយតែដឹង10000ជាងបាទ10000ជាងទីទី10000ជាងបាទហើយជាការនេះក៏សូមអមអរគុណដល់ក្រុមហ៊ុន Customize Cambodia បាទក្រុមហ៊ុន Customize Cambodia មិញបានឧបត្ថម្ភឯកសន្តានក្រុមបាល់ទាត់ពឹសណកាឲ្យក្រុមការងារកីឡាលីម្នាក់មួយម្នាក់មួយបាទរហូតដល់10អាវបាទអរគុណមិនច្រើនមែនទែនបាទមិញឧបត្ថម្ភ admin 2អាវដែរអរគុណបាទអរគុណបាទហើយអរគុណដល់ក្រុមហ៊ុន ISI Group បាទដែលបានឧបត្ថម្ភក្នុងពានរង្វាន់ KMA Champions Leagueរដូវកាលទី4នេះអរគុណទៅដល់ Fusion Steel Building និងអរគុណទៅដល់សហជីវកម្មពឹសណកាអន្តរជាតិជប់ជើងសិនបាទគ្រប់គ្រងបាល់ដោយក្រុម ISI Group កាត់តម្លាក់មកជាបន្តឲ្យធូគីសេងធូគីសេងក៏ជាកីឡាករមួយដែលចំណាំចំនួនដែរសម្រាប់ការរកគ្រាប់បាល់ឲ្យក្រុម ISI Group ISI Group បើនិយាយថាការប្រកួតកន្លងមកគឺគាត់មិនតន់ស្គាល់ភាពថាចាញ់ទេ Blessing បាទតាណាប់អត់ផុតពីគ្រូតាទេអ៊ំថាវរៈអ៊ំថាវរៈចែកបាល់មកជាបន្តទៀតឲ្យកីឡាករលេខ19សេតម៉ាន់ស៊ូតសេតម៉ាន់ស៊ូតសេម៉ាស៊ូតអោទៅចែកបាល់ឲ្យស្លាបខាងស្ដាំខ្សែកាពីកាត់ជាប់បានតែធ្វើយ៉ាងណាមិញបាទឆាបយកបាល់បានឆាបយកបាល់បាននៅក្រុមពឹសណូកាចែកបាល់លេងជាបន្តនៅស្លាបខាងស្ដាំស្លាបខាងស្ដាំសឹមសឹមសិនកេះបាល់មកក្រោយវិញបាទទៅមុខម្ដល់ចឹងមានអាមោក្រោយជាបន្តទៀតក្រោះចូលទៅក្នុងមួយក្រោះចូលទៅក្នុងមួយទប់ម៉ានតិចសិនសេងពេជ្រទូធ្វើបាល់ល្អបាល់ចេញទៅក្រៅបាទប្រិមត្តអាចជួយសែនៅការប្រកួតវគ្គផ្ដាច់ព្រាត់នេះម្នាក់មួយម្នាក់មួយផងបាទព្រោះអីជាការប្រកួតដ៏ពិសេសរយៈពេល8ខែហើយដែលប្រិមត្តរងចាំទស្សនាការប្រកួតរវាងក្រុមទាំងពីរបាទថាក្រុមណាដែលបានឡើងមកកាន់វគ្គផ្ដាច់ព្រាត់300ប្រកួតជាងកន្លងមកនេះបាទប្រិមត្តជើងទន្ទឹងរងចាំដូចគ្នាសម្រាប់ថាក្រុមណាដែលជាក្រុមខ្លាំងក្រុមណានឹងទទួលបានជើងឯកក្នុងពានរង្វាន់ KMA Champions League រដូវកាលទី4បាទអរគុណច្រើនឡានវាសនាសូមជំរាបជូនដល់ប្រិមត្តទូទាំងអ្នកជនថាក្រុម ISI Group United គឺជាក្រុមមួយដែលមិនទាន់ស្គាល់ពាក្យថាចាញ់នៅឡើយទេក្នុងអំឡុងការប្រកួតរបស់គាត់នៅក្នុង Pool A រហូតមកដល់វគ្គផ្ដាច់ព្រាត់នេះតើវាសនា ISI Group United អាចស្គាល់ពាក្យថាបរាជ័យនៅវគ្គចុងក្រោយរបស់ខ្លួនបានឬក៏អត់ពឹសណកាអាចបញ្ចប់ក្តីស្រមៃរបស់ ISI Group បានឬក៏អត់ ISI Groupអាចរៀបរៀងដំណើរលើកពៀនរបស់ពឹសណូកាបានឬក៏យ៉ាងណាយើងចាំអត់មើល90នាទីសិនព្រោះអីត្រឹមតែ6នាទីបាទលទ្ធផល0ស្មើនៅឡើយទេនួនវាសនាអ្នកចាំទីរបស់ក្រុម ISI Group អរគុណច្រើនបូរ៉ាសៅបាទទីទីលេខ2លេខ2ដូចបាន7000ជាងបាទ7000ជាងបាច់រូបនេះដល់សារយើងផ្លាស់ប្ដូរចំណងអគ្គិសនីឥឡូវត្រឡប់មកជួបគ្នាជាថ្មីម្ដងទៀតបាទនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់ KMA Champions League រដូវកាលទី4ការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមពានដ៏ស្រស់ស្អាតអមដោយប្រាក់រង្វាន់ជាង10000ដុល្លាររវាងក្រុម ISI Group United និងក្រុមពឺស្ណូកាបាទតាមដំណឹងមកថាចិត្ត15000ប្រាក់រង្វាន់នេះបាទចិត្ត15000នេះក្រុមជើងឯកចែកឲ្យ admin 500បាទថាលេងឱកាសរបស់ប្រធានក្រុមចែកបាល់ទៅឲ្យស្លាបងឆ្វេងឱកាសមកជើងស្ដាំណែជាប់ដៃណប់ចន្ទថាជាប់ដៃណប់ចន្ទថាបាទណប់ចន្ទថាថាអេបាទប៉ុណ្ណឹងអីខ្ញុំចាប់ជាប់ដែរកីឡាករវ័យក្មេងរបស់ក្រុម ISI Group United មិនរតនៈបាទមិនរតនៈនេះគឺជាអតីតយុវជនរបស់ស្វាយរៀងបាទធ្លាប់ជួយឲ្យប្រខ័ណ្ឌនេះស្វាយរៀងលើកពានកាលពី KMH Cup អុយ18រដូវកាលទី1កៅឈ្នះដូនពេញបាទ Blessing ប្លុកបានល្អពីខ្សែបម្រើរបស់ក្រុម ISI Group អឺសុកាអេតមីនឲ្យទឹកមន់ហើយនោះទឹកមន់ទឹកអីឲ្យហើយបាទមានតែបាទ
បាទកំពុងមានបញ្ហារបួសហើយបាទកំពុងមានបញ្ហារបួសហើយទស្សនារូបភាពយឺតៗទស្សនារូបភាពយឺតៗមកជើងបាទចោកសាំងស្ដាំហើយនេះជាប់ដៃណប់ចន្ទាពីមនរតនៈប្លេសិងក្លាកោបៃក្មេងដែលជាក្លាកោដែលរកគ្រាប់បាល់ជារឿយរឿយឲ្យក្រុម ISI Group ឥឡូវមានបញ្ហារបួសហើយកំពុងតែគ្រូពេទ្យបាទកញ្ញាសុករញ្ញាបាទសុករញ្ញាបាទគ្រូពេទ្យដ៏ស្រស់ស្អាតប្រចាំក្រុម ISI Group និងគ្រូពេទ្យប្រចាំទីលាន KMH Champions League បានអស់ដៃចេញទៅក្រៅថាមក Blessing មក Blessing បាទនាទីទី9លទ្ធផលសូន្យស្មើនៅឡើយក្រុមទាំងពីរកំពុងតែហូកញ្ជ្រៀវពើស្នូកាតែងតែមានហ្វេនច្រើនជាញឹកញាប់រាល់ការប្រកួត ISI Group United ក៏មានដូចគ្នាប៉ុន្តែថ្ងៃនេះក៏មកច្រើនកោះកោដូចគ្នាសម្រាប់ការប្រកួតចំណតឡានក៏ពេញកន្លែងបងកង្គុយក៏ពេញបងបំរុងក ਲਾ កោក៏មកគ្រប់ជើងបាទអត់មានបងអងទីបាល់កបទូរបស់ក្រុមពើស្នូកាបាទមួយទៅមួយសិនមួយបាល់គប់ទូរបស់ក្រុម ISI Group ធួគីសេងទូមួយបញ្ជូនលេងក្នុងក្រោមក្រោមបាទដល់វគ្គនេះអាចមើលស្រាលបាទនេះអ៊ំសជីតាជូនពោឲ្យក្រុមអំពឹសនៅការទទួលបានជ័យជំនះឈ្នះឈ្នះបាទតែមួយបាទទប់ជាប់បដាច់ឡើងមកលើវិញអ៊ំថាវរៈអតែតមួយរបស់ ISI Group United ចង់ជើងមួយឱកាសរបស់មិនរតនៈក៏មកត្រង់នេះមកជើងរបស់ Pressing បាទលើរបស់អាទីលើអាហាសលហួនណាបាទជួបមេសានៅណាហ្នឹងយើងបាទបាទស៊ីងមិញល្អណាបាទស៊ីងបាទលឿនលឿនណាអាយស្អាយលឿនលឿនណាក៏បានក៏បានពីហួសម្បោអត់ជាសៃមិនហួសម្បោទេបាទរត់មនុស្សចាំចង់ជើងមួយបាទស៊ីងទៅព្រងបាល់បានបែបានបញ្ជូនលឿនលឿនមកឲ្យប្រធានក្រុមបាទកាលាក៏មួងមេក្រាចាយបាល់ជួយបន្តអាយស្អាយលេងលឿនណាបាទមើលទម្រង់អាយស្អាយលេងមានទំនុកចិត្តខ្លាំងមែនទែនបាទបាល់ចេញទៅក្រៅជិងក្រៅដល់កបទូបាទអ្នកគ្រប់ត្រូលច្រើនបាទចំណតឡាននោះពេញហើយបាទបាទជិងក្រៅបាទបូរ៉ាសៅគូមុនមិនខ្ញុំទេបាទគូមុនអេដមីនក្អែបទេបាទខ្ញុំនេះអេដមីនកដោបទេបាទសម្រាប់គូក្រៅនេះយើងចែកគ្នាម្នាក់មួយគូដោយសារគូពិសេសយើងឡាយស្រែក2គូបាទលបូនពងកជ្រុះតាមផ្លូវវត្តរត់ឃើញលោកនប់ចន្ទារាភិរៈបាល់តតចេញពីគូនអ្នកចាំទីរបស់ពឹសសកាអ្នកចាំទីដៃទី1បាទតតជើងស្ដាំទូងឡើងមកលើហក់តែតមួយអត់បានសម្រេចឡានវាសនាលេខ3បានទៅលើក្រុម TN កណ្ដាលបាទ TN កណ្ដាលអូនោះខាងអៅ Q ខាងនោះមកក្រុមទៀតនោះអ្នកគ្រប់ត្រូលខាង ISI បាទទូរបស់ក្រុមពឹសសកាបាទបនុទម្លាក់ឲ្យរបស់បនុវិញក៏ចង់ជើងមួយបាទទប់មួយសិនកំទាន់ដល់បាល់ចេញអូចូលរំបានគ្រោះណាក់ចែកបាល់មកត្រង់នេះល្អឱកាសរបស់ពឹសណូកាតែអាកដាលលើកទងទៅចំហក្រៅល្បែងថៃអ៊ំសជាតាអត់មកទេបាទទប1សេតម៉ាស៊ូតតែមកជាបន្តទៀតមួងមេក្រាឆាបយកបាល់បានជាប់ជើងខាងសេតម៉ាស៊ូតសេតម៉ាស៊ូតរបស់ពឹសណូកាអូទៅលឿនលឿនសេតម៉ាស៊ូតសេតម៉ាស៊ូតទាញមួយសេតម៉ាស៊ូតហ្វាំងមួយសេតម៉ាស៊ូតតាណាអត់ផុតទេបាទចាប់ទាញដួលត្រង់នេះបាទបច្ចេកទេសអត់មានពីណីទេបាទពីកន្លាក់កោះធួគេសេងបាល់គប់ទូទ
ទប់មកតៃសិនផ្ដាច់ឡើងមកលើវិញផ្ដាច់ឡើងមកលើវិញជាប់ជើងជាប់ជើងបាទផ្ទះបាល់មកវិញជាប់ពឺស្នូកាពឺស្នូកាផ្ទះត្រឡប់មកក្រោយជាប់ជើងប្រធានក្រុមមួងមករាមួងមករាអស់ទៅហើយមួងមករាមួងមករាខ្សែការពៀពីតាមអីមួងមករាសុនខ្លួនឯងណប់ចាន់តោះអត់ផ្ទះបាល់បញ្ចេញបាល់មិននេះបើអត់ផ្ទះនោះក៏នៅតែចេញដែរខកបុតហើយបាទបាល់តាត់ចេញពីជ្រុងរបស់ ISI Groupឱកាសរកគ្រាប់បាល់50 50នៅត្រង់នេះបានឬក៏មិនបានឱកាសរកគ្រាប់បាល់50 50 50 50រវាង ISI ក្រុមនិងក្រុមពឺស្នូកាបាល់ទាត់ចេញពីជ្រុងទៅបាទតែចេញដល់ខ្សែការពារទប់មកតែសិនចង់ជើងឆ្វេងបាទខ្សែការពារឡងចេញមកក្រៅទៅណាមិនទាន់ផុតតែត្រឡប់វិញទៅក្រុម ISI តែបន្តមកទៀតខ្សែការពាររបស់ពឺស្នូកាបលែស៊ីងដកទ្រូងមួយបែបបានកាប់អត់តាន់ផុតទេទម្លាក់មកត្រង់នេះទម្លាក់មកត្រង់នេះ ISI វ៉ាហ្វាំងចុងជើងមួយឲ្យបលោះជើងអត់បានសម្រេចគៀបយកបាល់បានប្លុកជាប់រៀរាំងបានសម្រេចអត់ហើយបែបបានល្អណាស់សម្រាប់កឡាកុល20ទម្លាក់មកឲ្យមួងមារ៉ាត្រង់មួងមារ៉ាមួងមករាបាទមិញនេះបាទមានហ្វេននេះច្រើនថ្ងៃនេះហ្វេនពឺស្នូកាប្រមាណអ្នកបាទហ្វេនពឺស្នូកាដាក់រូបបេះដូងមកឲ្យហ្វេនរបស់ISI ដាក់រូបមេដៃមកព្រោះឲ្យពណ៌ដូចគ្នាបាទលេងគួរចង់មើលខ្លាំងណាស់បាទបាទជាប់ជើងពឺស្នូកាចៃមកត្រង់នេះបាទមកជាបើទៅអាយអាកាដឺដល់លើកមកត្រង់នេះបាទនប់ចាន់ថាចាប់ជាប់យ៉ាមានការប៉ះសង្កេតគ្នាអញ្ញាក្តៅអញ្ញាក្តៅឲ្យកាត់កំហុសមួយទៅកាន់ blessing អញ្ញាក្តៅឲ្យកាត់កំហុសមួយទៅកាន់ blessingblessing ក្លាកោឆ្នាំរបស់ ISI ក្រុម blessing ក្លាកោឆ្នាំរបស់ ISI ក្រុមពេលនេះទទួលបានកាត់ក្រហមក្លាកោវ័យក្មេងរបស់លេខ16កំពុងតែមានការតវ៉ាព្រួយប៉ះទង្គិចគ្នាជាមួយនឹងនប់ចាន់ថាបាទយើងមានរូបភាពយឺតយឺតយើងមានរូបភាពយឺតយឺតបាទរងចាំទស្សនារូបភាពយឺតយឺតត្រង់នេះបាល់លើកចេញពីខ្សែបន្ទាត់ខាងឆ្វេងក្រោះមកក្នុង blessing blessing ទប់មួយបាទនប់ចាន់ថាចាប់ជាប់ណែអូយបាទកែងបាទបោះកែងគាត់មិញបាទទៅឲ្យទៅឲ្យនប់ចាន់ថាកសោបាល់បាន blessing បោះកែងមួយបាទយើងមើលរូបភាពយឺតៗទាំងអស់គ្នាបាទអូយវគ្គដ៏សំខាន់វគ្គដ៏សំខាន់ហើយនៅសល់10នាទីទល់11ទៀតតើអភិនិហានឹងមានសម្រាប់ក្រុម ISI ក្រុមឬក៏អត់ណែទស្សនារូបភាពយឺតៗមិញបាទកັບមួយពីអាអាកាដឺកាដើចែកមកលេងនៅស្លាបងឆ្វេងចុចចង់ជើងមួយបាទមិនរតនៈក្រោះចូលមកក្នុងណែ blessing លើកទប់មកណប់ចាន់ថាចាប់ជាប់មកអូយបាទកែងមួយបាទ10អ្នកទល់នឹង11នេះលទ្ធផល0ស្មើនៅឡើយទេលទ្ធផល0ស្មើនៅឡើយទេបាទអត់ទៅបាល់តោះចេញទៅក្រៅដោយអង្គច័ន្ទភក្តី
បាទទស្សនាការប្រកួតជីបតទៀតបាទតចេញពីគុនបាទនួនវាសនាបាទទប់មួយសិនមានក្រុមមួងមករាញ៉ាករាហ្វោតហូតកាត់លឿងបាទហូតកាត់លឿងឲ្យនេះចន់ច័ន្ទនេះដែរបាទកុំខឹងខុសខឹងខូចខឹងខាតបាទខុងខុសខឹងខូចខឹងខាតព្រោះអីគេកាត់កំហុសមួយយើងព្យាយាមកុំឲ្យបាន10ស្មើគ្នាបាទបាទធម្មតាទេកីឡាហើយ SI ក៏ដូចគ្នាបាទព្យាយាមសម្រួលអារម្មណ៍បន្តិចបាទសម្រួលអារម្មណ៍បន្តិចធ្វើមិនខ្មិចកុំឲ្យ9នាក់ទល់នឹង11បាទព្យាយាមតែទស្សនារូបភាពយឺតត្រង់នេះចនច័ន្ទមែនចនច័ន្ទនេះដែរនេះចនច័ន្ទនេះដែរបាទត្រង់នេះមិញមួយទុកមួយសិនចនច័ន្ទនេះដែរចនច័ន្ទនេះដែរអស់មួយចនច័ន្ទនេះដែរលាក់ជាបន្តទៀតបាទចេញទៅក្រៅការរបស់ពឹសណាកាបាទចេញទៅក្រៅបាទតតចេញពីជ្រុងរបស់ពឹសណាការាភិរៈដល់ឈនតារាឈនតារានេះហើយជាអ្នកតតបាល់ចេញពីជ្រុងឲ្យក្រុមពឹសណាកាតែតបញ្ចូលទីតាមស្មើក្រុម TN កណ្ដាលសៅបូរ៉ាដែលសារយើងទុំរៀបចំហើយមុននឹងយើងមានកំហុសបច្ចេកទេសតិចណាឥឡូវយើងរៀបចំអនុយរលហើយនួនវាសនាចាប់ជាប់បាទនួនវាសនានេះត្រូវជាបងបង្កើតរបស់នួនបរមីបាទនួនវាសនានេះត្រូវជាបងរបស់នួនបរមីខ្សែការពាររបស់ពឹសណកាបាទតែនួនបរមីមានបញ្ហាជង្គង់ឥឡូវអត់ទាន់ឃើញបានចូលលេងវិញទេបាទនួនវាសនាត្រូវជាបងប្អូនរបស់នួនបរីបាទនួនបរីដែលលេងនៅបលីសអូបាទតបមួយសិនបាទរត់មនុស្សជួននឹងជាបន្តរត់មនុស្សរត់មនុស្សទូងឡើងមកលើវិញបាទអានបាល់កុបទុះបាទនេះហើយអ្នកគ្រប់គ្រងរបស់ពឹសណកាឈានចូលមកកណាត់ទៀតបាទអ្នកគ្រប់គ្រងរបស់ ISI Group United បាទប្រិមត្តយើងបានឃើញច្រើនណាស់បាទហៀដល់ខាងក្រៅហៀដល់នោះកន្លែងឈរហៀដល់កង់ទីនោះបាទចែកបាល់មកត្រង់នេះឱកាសរបស់ពឹសណកាចាញ់ក្រៅអើយលឿនពេកបាទសេងពេកទូចាញ់ពេកទូលើដៃជាសញ្ញាមេដៃមួយថាអត់អីទេមិនថ្មីទេបាទមិនថ្មីទេបាទនួនវាសនានួនវាសនាទូងមកជើងឡើងមកលើផ្ដាច់ឡើងមកលើតែតមួយបាល់ចេញក្រៅបាទលោកទុំសរាយអត់ទាន់ឃើញមានវត្តមានមកកាន់ទីលានទេបាទឈរបញ្ជាកូនក្រុមកណានេះគឺលោកពូពេជ្រថាវីបាទគឺអ្នកចាត់ការទូទៅក្រុមបាទសួស្ដីវិនពីម៉ូបាទនេះអាញាកដាកាត់សក្តីលើទីលានវិនូតាបាទប្រធានក្រុមដែររដ្ឋវិនូតាប្រធានក្រុមដែរមិនមែនប្រធានក្រុមអាញាកដាប្រធានក្រុមរួមបាទកាលពីជំនាន់គាត់នៅប៉ូលីស5ទួគីសេងបាល់កបទូរបស់ ISI Group Unitedទប់បាល់បានមួយមេការ៉ាមួយមេការ៉ាបាល់បានទម្លាក់មកជីបន្តឲ្យកាដាកាដាបញ្ជូនមកត្រង់នេះមកជើងត្រង់នេះចេញទៅក្រៅទៀតហើយបាទមិននេះហើយទូគីសេបាល់ជីបន្តទប់មួយសិនលោកចុងជើងមួយឯមិនណាមើលឃើញណេះខ្ញុំនៅក្នុងបន្ទប់
បាទផ្ទុំសាច់ហ្នឹងងាយឃើញខ្ញុំបើមានអីហូបយកមកឲ្យហូបបាទប្រាប់ខ្ញុំមកខ្ញុំដើរទៅបាទបាច់មករកទេព្រោះនៅខាងក្រោយខ្ញុំនេះគឺខ្ញុំនៅក្នុងបន្ទប់មួយគាត់អត់អាមសិនធាក់តែបន្ទប់ទឹកគឺមានម៉ែមបាទតែមួយបាទបាល់តចេញបាល់ចេញនៅក្រៅបាល់គប់ទូរបស់ក្រុម ISI Group United តារាភិរៈគប់ទូនៅដល់ហួគីសេងទូគីសេងទូគីសេងតែដោយមួមេក្រាទុំមិនសិនមិនរតនៈមិនរកចែកបាល់មកឲ្យមួមេក្រាអោចូលទៅក្នុងតំបន់គូថ្នាក់ឆ្កឹះមកត្រង់នេះណប់ចាន់ថាចេញមកសង្គ្រោះបាល់គាត់ចែកបាល់មកលឿនលឿនពីណប់ចាន់ថាទុំមួយសំសំសានកុំអំបាល់ទុំតវគ្គទី1នៅសល់45នាទីទៀតសម្រាប់វគ្គទី2បាទលទ្ធផលនឹងអាចព្រឹងការប្រែប្រួលតែយ៉ាងណាមិញត្រូវការមកក្របដើម្បីភាពត្រជាក់ត្រជុំនៃក្រុមភាពត្រជាក់ត្រជុំនៃឋានៈដឹកនាំជាត្រជាក់ត្រជុំសម្រាប់អ្នកគ្រប់ត្រចោះចង់ជើងមួយអាញាកដាលដាក់ឲ្យលេងជាបន្តបាល់ចំណេញបាល់ចំណេញលេងជាបន្តសិននួននៅវាសនាហើយស្អាយបន្តសម្លេងហូកញ្ជ្រៀវនៅលើទីលានសំដែងនៅការគាំទ្រសម្ដែងនៃការលើកទឹកចិត្តដល់ក្រុមបាទលោកព្រឹទ្ធទីតតាកំពុងតែជ័យថាបតរការប្រកួតបានអត់ព្រោះជន់ចុងជើងមិញគាត់ថាឥឡូវគាត់ថាលេងបានប៉ុន្តែគ្រាន់តែរៀងឈឺអញ្ចឹងតោះតែហៅពេតចូលទៅបាទពេតចូលទៅបាញ់ spray បាញ់ spray សម្រួលតសៃតសងលោកតាគៀបាទអ្នកគាំទ្ររបស់ពុស្សនូកាអូអាសបុលលុយក៏មានដែរសក៏មានខ្មៅក៏មានស្អែមមានពីលក៏មានដែរបាទអ្នកគាំទ្ររបស់ពុស្សនូកាហើយអ្នកឃើញអំសួនបាទអំសួនអត់ឃើញបាទអំសួនជាប់មើលនៅ start ចាស់ហើយនេះមានប្រកួតអត់នឹងមានប្រកួតអត់ផងបាទទុំសរាយបាទវត្តមានឋានៈដឹកវត្តមានឋានៈវត្តមានគ្រូវឹកបាទបានជួយមកដល់ទីលានហើយបាទសម្រាប់ដឹកនាំក្រុមក្នុងការប្រកួតដបពិសេសមួយបាទនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់បាទហើយមុននេះយើងថាមុនចាប់ផ្ដើមការប្រកួតនោះយើងសភាគ្រូវឹកដើម្បីឲ្យដឹងពីចំណាប់អារម្មណ៍ក៏ដូចជាការត្រៀមខ្លួនរបស់គាត់ក្នុងការប្រកួតដ៏ពិសេសនេះព្រោះអីពឹសនកាជាក្រុមមួយដែលអខានប្រមាណរដូវកាលហើយឡើងមកកាន់វគ្គដាច់ព្រាត់នេះបាទក្រុម ISI Group ក៏ដូចគ្នា5ឆ្នាំកន្លងមកនេះគឺថាមិនទាន់បានស្គាល់ពានគេទេបាទសម្រាប់ពានរង្វាន់KMA Champions League ពឹសនកាក៏ដូចគ្នាមិនសូវជាសមប្រកបប្រមាណទេមិនតែ KMA Champions League គឺសឹងតែគ្រប់ពានយើងរៀបសួរដល់ចំណាប់អារម្មណ៍របស់គាត់ក្នុងការត្រៀមខ្លួនរបស់គាត់មុននឹងប៉ះគ្នារវាងក្រុមដែលបង្កើតប្រវត្តិសាស្ត្រថ្មីរបស់ខ្លួនដែលឡើងមកកាន់វគ្គនេះនិងក្រុមមួយទៀតដែលបង្កើតប្រវត្តិសាស្ត្រថ្មីដូចគ្នាក្នុងការឡើងមកកាន់វគ្គដាច់ព្រាត់ពានរង្វាន់ KMA Champions League រដូវកាលទី4នេះប៉ុន្តែជាអកុសលបាទជំរៀងបាទកញ្ញារ៉ាប៊ីគឺថានៅតែបន្លឺឡើងដូច្នេះហើយក្រុមកាងារធ្វើការសំភីអត់កើតពលលន់ជំរៀងពេកគ្រូវឹកគាត់ស្រែកអត់កើតបាទពីកឡានវាស្នាអរគុណច្រើនបាទអរគុណច្រើនបាទហើយបន្ទាប់ពីចប់វគ្គទី1នេះប្រិមិត្តណាដែលគាត់ចង់ស្ដាប់ជំរៀងបាទអាចគ្រប់ត្រអាចស្ដាប់បាននៅការផ្សាយរបស់យើងគឺកញ្ញារ៉ាប៊ីគាត់ទៅសອບពីបទទៀតបាទពីបទទៀតក្នុងការជំរៀងជូនដល់ប្រិមិត្តទូទាំងអ្នកជូនយើងក្នុងការប្រកួតវគ្គប្រដាប់ប្រងទីលាន KMA Park រវាង ISI Group United និងពឺស្នូកានេះបាទការត្រៀមខ្លួនរបស់ក្រុមទី2ខ្ញុំជឿជាក់ថាត្រៀមខ្លួនបានល្អប៉ុន្តែជាផលអវិជ្ជមានឬក៏វិជ្ជមានអ្វីដែលកើតឡើងចំពោះក្រុមទាំងពីរគឺខ្ញុំអត់ដឹងដូចគ្នាបាទតាមការសាកសួរមិញដូចជាអត់មានអីជាផលអវិជ្ជមានក៏ជារាំងស្ទះសម្រាប់ក្រុមទាំងពីរដើម្បីឈានទៅដល់ដំណើរលើកពានអមដោយប្រាក់រង្វាន់ $14,000 ដុល្លារសហរដ្ឋអាមេរិកបាទនៅក្នុងពានរង្វាន់ KMH Champions League រដូវកាលទី4នេះទេបាទការត្រៀមខ្លួនបានដូចគ្នាបាទប៉ុន្តែអីដែលជាផលវិបាកសម្រាប់ក្រុមពឺស្នូកាគឺកម្លាំងដោយសារតែកម្លាំងរបស់ ISI Group United គឺខ្ញុំនេះខ្ញុំជាអ្នកទស្សនាផ្ទាល់ហើយជាអ្នកអត្ថាធិប្បាយខ្ញុំគិតថាពឺស្នូកាគាត់រៀងធំធ້ອຍកម្លាំងតិចដោយសារតែ ISI គាត់មានកម្លាំងស្នូលជាកីឡាករបរទេសរហូតដល់2រូបប៉ុន្តែក្រោយបង្កកំហុសនៅក្នុងតំបន់គ្រោះថ្នាក់ដោយប៉ះជាមួយនឹងណប់ចាន់ថាអ្នកចាំទីរបស់ពឺស្នូកាគឺ Blessing បានទទួលកាតក្រហមមួយបាទដែលការសម្បត្តិចិត្តរបស់អាញាកដាលក៏ដូចជាអាញាកដាលខ្សែបន្ទាត់ជំនួយការអាញាកដាលទាំង4អ្នកដែលនៅលើទីលានបានសម្បត្តិចិត្តផ្ដល់កាតក្រហមបាទឲ្យផ្ដល់កាតក្រហមឲ្យ blessing តែម្ដងឲ្យ blessing តែម្ដងដូច្នេះហើយគឺសម្រាប់ថាកាតក្រហមម្នាក់ឲ្យ blessing ខ្សែប្រយុទ្ធដ៏ឆ្នើមរបស់ ISI Group United និងជាកីឡាករដែលតែងតែរកគ្រាប់បាល់ឲ្យក្រុម ISI Group United ជារឿយៗ
បាទដូច្នេះបាទខ្សែប្រយុទ្ធមួយរូបដូច្នោមលទ្ធផលគឺនៅលើទីលាន10នាក់ទល់នឹង11នាក់បាទប៉ុន្តែអភិនិហានឹងអាចកាត់ឡើងដោយសារតែបាល់មូលបាល់ជ្រុងវាបាក់តតិចមួយជើងតោះនេះប៉ះរបាបាទមួយជើងរបស់មួងមករាបាទបាទអេមីនបាត់មុខយូអឺ direct show មុខបាត់ហ្នឹងបងខ្ញុំនៅតែនឹងដែរបាទគាត់អត់ដែរសូវមករវល់ច្រើនតែថ្ងៃនេះជាការប្រកួតដ៏ជក់ចិត្តត្រូវតែមកបាទត្រូវតែមកការរបស់ ISI Group United ត្បិត10អ្នកទល់11ប៉ុន្តែការលេងគឺអត់បាក់បៀទេបាទមកវាថាសង្គ្រោះបាល់ឲ្យតាន់បានទីទី30លទ្ធផល0ស្មើនៅឡើយទេសម្រាប់ការប្រកួតរវាងក្រុមទាំងពីរកាដឺអោទៅត្រង់នេះទប់មួយសិនឱកាសរបស់ ISI បតាអត់គេផត់ទេអត់ផត់ទេអត់ផត់ទេបាទមានគេអារីរៀងពីខ្សែការពាររបស់ក្រុម ISI របស់ក្រុមភឹសណកាអ៊ំថាវរៈកាត់ចេញញ៉ាក់ដាវហ្វោតបាទសុំពីសាក់ម៉ោទៅសាំទៅមើលទៅចូលចូលមុំដោតខ្វាច់ចូលបាល់ free kick របស់មួងមករាលើកមកតែតមកត្រង់នេះខុសជាប់ជើងផ្ដាច់ឡើងមកលើវិញបាទលោកទុំស្ដាយបាទលោកព្រិនកែវបាទសួស្ដី ISI នៅតែលេងបានល្អបាទឡានវាស្នាហ្នឹងឯងគាត់នៅតែបន្តការប្រកួតរបស់គាត់បានល្អបាទហើយសូមអរគុណដល់ព្រិនកែវបាទក្រុមការងារយើងថាណែទស្សនាភាព YouTube បាទក្រុមការងារមិនថាអរគុណដល់ព្រិនកែវបានឧបត្ថម្ភភីហ្សាមួយប្រអប់ជូនដល់ក្រុមការងារអរគុណច្រើនមែនទែនបាទតែខ្ញុំអត់បានហូបទេមិនដល់អស់ហើយល្អបាទក្រុមការងារយើងគឺថាចេះសហការគ្នាចេះរួមការគ្នាធ្វើដើម្បីបង្ហាញរូបភាពដែលកំពុងធ្វើការប្រកួតនៅលើទីលានចែកជូនដល់ប្រិមត្តទស្សនិកជនតែបើរឿងហូបចុកវិញបាទបានណាមុនហ្នឹងហើយបាទអត់មានទុកទេអរគុណច្រើនបាទបាទលោកទុំសរាយតើតាបញ្ចប់ភារកិច្ចរបស់គាត់នៅជាមួយគរីវងបានក្នុងពានរង្វាន់ហ៊ុនសែនខាប់ដែលតើតាបញ្ចប់ថ្មីថ្មីនេះហើយក៏ឡើងយានជំនិះឬក៏តូចចក្រយានឬក៏ម៉ូតូឬក៏ឡានរបស់គាត់មកកាន់ទីលាន KMX ផាកតែម្ដងបាទអូយហេងទីណាបាទស្ដាយណាពេលចង់ជើងមិនពីហេងទីណាមិនឱកាសមានឱកាសប្រាក់រកគ្រាប់បាល់មកគ្រាប់បាទកគោះក្បាលហើយទស្សនារូបភាពយឺតយឺតមិញហើយហួរសេងពេកទូចៃបោះហេងទីណាចង់ជើងពេនចង់ជើងពេកបាទបាល់ក៏លោផុតរបាទីតែស្ដាយគាត់យកដៃអុកក្បាលទឹទៗទៅថាមិនគួរមិនគួរមិនគួរអញ្ចឹងទេបាទតែយ៉ាងណាមិញនៅសល់នៅសល់បាទនៅសល់ជាង10នាទីទៀតសម្រាប់វគ្គទី1បាទអេដមីនសុំមួយចំណាយផងបាទឡានវាសនាសុំមួយចំណាយគឺខ្ញុំប្រកាសបានហូបដែរនេះសុំមកចំណាយអីវាខ្ញុំនេះអត់បានហូបដែរនេះបាទទៅសុំមកពីណាវាខ្ញុំអត់បានហូបដែរហ្នឹងបាទអូតាជីបតោបាទ ISI នឹងដាក់សម្ពាធទៅលើក្រុមពឹសនៅការច្រើនបន្តិចមិនដឹងថាមកពីកម្លាំងឬក៏មកពីបច្ចេកទេសឬមកពីល្បិចកលនេះល្បិចកលឬកលល្បិចកុសគ្នាបាទយ៉ាពីនៅហ្នឹងទល់ខ្នងគ្នាតាណារួចងើបមករៀងរៀងខ្លួនអាការរបស់ ISI ចង់ជើងស្ដាមួយទាត់ប៉ះខ្នងរត់មនុស្សទប់ម៉ានតែសិនផ្ដាច់ឡើងមកលើវិញឆាបយកបាល់បានឆាបយកបាល់បានតែធូគីសេងធូគីសេងចែកបាល់មកជីបតលើកជើងស្ដាមួយទៅដល់ឲ្យមិនរតនាមិនរតនាតែតាកឡាកូនរបស់ស្វាយរៀងផ្ដាច់ចេញវិញមកជើងរបស់ខ្សែការពារពឹសណកាបាល់ក៏លោកឡើងមកលើនេះសឹមសឹមក៏មកបាល់បាល់នេះទាត់ផ្ដាច់ឬក៏យ៉ាងណាទាត់ផ្ដាច់ឬក៏ណាបលែងឲ្យចេញអញ្ញាកដាលឲ្យបាល់ទៅកាន់ពឹសណកាបាល់គប់ទូសនៅត្រង់នេះចប់ហើយអញ្ចឹងឯងមានបាទចប់ហើយខ្ញុំចប់សອບគ្រប់ហើយបាទអត់មានបានហ្នឹងបាទនេះហើយអ្នកគ្រប់គ្រងគឺគាត់ធ្លាយមកដល់កន្លែង A board ទេបាទ
បើកកំទុះ1 2 3 3សិនលើកចូលក្នុងបនគ្រូថ្នាក់មកអត់ទេបាទចែកមកក្រោមចែកមកក្រោមក៏ក្រងមកជើងចូលក្នុងគ្រូថ្នាក់តែតមួយបាទគ្រប់គ្រងបាល់បានរបស់ពឺស្នូកាសេងបៃទូសេងបៃទូហ្វាំងមួយចង់ជើងបាទប៉ះជើងឆ្វេងទាត់ជើងស្ដាំបាទសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតអូទៅជាបន្តសេតម៉ាត់ស៊ូតអូចូលក្នុងសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតចែកបាល់មកក្រោយវិញឆាបយកបាល់បានឆាបយកបាល់បានខ្សែការពាររបស់ ISI កុំយូណៃធីតទាត់បញ្ជូនឡើងមកលើមកជើងវិញណប់ចន្ទថាណប់ចន្ទថាផ្លាច់ចេញមកក្រៅលហាលហួនអាការសម្រាប់ចិត្តរបស់អ្នកចាំទីវៃជ្រេបាទរបស់ពឺស្នូកាគិតត្រូវណាស់បាទគិតត្រូវណាស់លេងបាទសុកសេងលេងតែអ៊ំថាវរៈលេងតែបាទបាទកុំទូដោយមិនរតនៈមិនរតនៈក៏ជាកីឡាករមួយដ៏ល្បីសុះសាយក្រោយជួយឲ្យប្រកាន់ដូចស្វាយរៀងលើកពាន ISI ក្រុមពេល ISI ក្រុមបាទ KMA Cup រដូវកាលទី1 KMA Cup អុយ19រដូវកាលទី1បាទប៉ុន្តែចូលមករដូវកាលទី2គឺអាចបានជួយក្រុមរបស់ខ្លួននេះតែមកជួយក្រុម KMA Academy បាទចែកបាល់តត្រង់នេះអ៊ំតាវរៈផ្ដាច់ឡើងមកលើវិញចាស់តែទូចមកត្រង់នេះអត់សូវបានល្អទេផ្ដាច់ឡើងមកលើវិញដល់រត់មុននោះទប់បានល្អពីក្រុម ISI ISI 10ទល់និង11អ្នកមែនតើជំនឿចិត្ត ISI មានពេញទំហឹងថានឹងអាចរកជ័យជំនះជូនក្រុមបានកំពុងតែមានបញ្ហារបួសហៅគ្រូពេទ្យទាំងសងខាងចូលទៅសម្រួលហើយបាទទាត់ប៉ះជើងគ្នាមិញនេះចនច័ន្ទរីដែនចនច័ន្ទរីដែនប៉ះជាមួយកីឡាករមើលលេខអត់ឃើញបាទគាត់ដួលប្រែខាងនេះទេមកមើលឃើញរូបភាពយឺតៗមិញណែចនច័ន្ទរីដែនទៅទាត់បំបុកជើងម៉ាំងអូយបាទឃើញផ្លាត់ជើងឡើងលើវិញមិនមែនធម្មតាបាទឈឺមែនទេណាបាទខ្ញុំអត់អធិប្បាយឈឺកប៉ុណ្្នឹងហើយអូញ៉ា11 ISI លេងអត់11 ISI ដូចសភីអត់ទេបាទអត់ទេបាទនៅសកលាករបរទេសតែមួយរូបតែប៉ុណ្ណោះបាទកលាករលេខ7នេះបាទកលាករគូទីបាលីបាទអាបែលកាដឺបាទគឺមានតែមួយរូបនេះទេបាទព្រោះអីកលាករពីររូបប៉ុន្តែប្លេសស៊ីងគឺបានកាត់ក្រហមទទួលបានកាត់ក្រហមក្រោយបង្កកំហុសបាទប៉ះឈ្នះជាមួយនឹងណប់ចន្ទថាអញ្ចឹងទទួលបានកាត់ក្រហមអញ្ចឹងនៅសល់តែ10ទល់11អ្នកកម្លាំងបរទេសក៏នៅសល់តែមួយរូបដែរប៉ុន្តែឃើញថា10ទល់11មែន10អ្នកនេះចង់ដាក់សម្ពាធខ្លាំងទៅលើក្រុមពឺស្នូកាដែរបាទពឺស្នូកាសម្រាប់បាទប៉ុន្តែសម្រាប់10អ្នកទល់11អ្នកនេះកើតឡើងទៅក៏មិនកើតឡើងពឺស្នូកាអាចបង្កើតប្រវត្តិសាស្ត្រជាថ្មីដ៏ល្អរបស់ខ្លួនឯងបានឬក៏យ៉ាងណា ISI រយៈពេល5ឆ្នាំចុងក្រោយនេះឡើងពីមកកម្មទៅមកកម្មមកកម្មពីមកកម្មរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះតើធ្វើបានល្អឬក៏យ៉ាងណាទទួលបានជ័យជំនះឬក៏យ៉ាងណាបញ្ចប់ក្តីស្រមៃរបស់ខ្លួននៅក្នុងជ័យជំនះមួយដ៏ល្អប្រសើរឬក៏យ៉ាងណាបាទត្បិតការប្រកួតជាង30ប្រគួតនេះរបស់គាត់គឺមិនទាន់ទទួលបានបរាជ័យនៅឡើយទេសម្រាប់ការប្រគួតកន្លងមកគឺមានតែឈ្នះហើយនឹងស្មើបរាជ័យមួយលើកនេះគឺជាបរាជ័យដ៏គ្រោះថ្នាក់ហើយគឺជាបរាជ័យចុងក្រោយសម្រាប់ការប្រគួតរដូវកាលទី4នេះដែរបើសិនជាចាញ់តែបើសិនជាឈ្នះ ISI Group United គឺជាក្រុមមួយដ៏អស្ចារ្យដែលធ្វើឲ្យការប្រគួតរបស់ខ្លួនមិនទាន់ស្គាល់ភាពថាចាញ់នៅក្នុងរយៈពេល8ខែនៃពានរង្វាន់ KMA Champions League រដូវកាលទី4បង្កើតឡើងក្នុងអំឡុងខែវិច្ឆិកាកន្លងមកនេះបាទបាទដេរិកអូសូក៏ថាអត់សូវបានតាមដានពីនេះទេប៉ុន្តែមើលតើការពួកល្អមើលតើសុំមើលមុខអ៊ំថាវរៈទេបែអេមីនអ៊ំថាវរៈបាទគាត់ក៏ជាខ្សែការពាររបស់ពឺស្នូកាកាលាក៏លេខ66ក៏ជាប្រធានក្រុមបាទក៏កំពុងប្រកួតអញ្ចឹងយើងមើលអត់កើតបាទបាទហ្នឹងហើយពុញ្ញាគាត់នៅបំរុងចង់ទៅមើលផ្ទាល់ហួតធើលេដាមកបានបាទមកមើលផ្ទាល់នៅទីលានខេមេផាក់បាទបាទចេញទៅក្រៅបាទសេតម៉ាត់ស៊ូតលើកដៃសុំទោសកលាករលេខ19ទប់មួយចង់ជើងបានល្អចាយបាល់មកជាបន្តឲ្យពាក់កដាលតារាងចនច័ន្ទនេះដែរងើបមកវិញក៏បន្តការប្រកួតជាថ្មីម្ដងទៀតតម្លាមឲ្យហួរសម្បោចុចចង់ជើងមួយទៅនេះនួនវាសនាចាបាល់ជាប់អ៊ំថាវរៈនៅតាលេងទៀតចាស់ហើយបាទនៅលេងគាត់នៅលេងបាទហេកលាករបាល់ទាត់ណាមួយគាត់ចង់សាក់ស្បៃជើងឲ្យចង់ជួយក្រុមផងបាទ
ក្រុមដែលគាត់បង្វឹកផ្ទាល់ដៃហើយគាត់មកចូលលេងតែផ្ទាល់ជើងទៀតចង់ដឹងថាជ័យជំនះនេះបានពីការខំប្រឹងរបស់គាត់គាត់សប្បាយចិត្តម្ល៉េះទេប៉ុន្តែមិនផ្ដោតតែគាត់មួយទេបាទគឺថាទាំងអស់គ្នាតែម្ដងទាំងគ្រូបង្វឹកទាំងថ្នាក់ដឹកនាំទាំងអ្នកគ្រប់គ្រងទាំងកីឡាករទាំងអស់ដែលនៅទីលានបាទទឹកសុវណ្ណារា ISI ចូលលេងនៅទឹកសុវណ្ណារា ISI នៅទីកីឡាករលេខ13តោបាល់មួយនេះសិនតោបាល់មួយនេះសិនឆនដារ៉ាបាទលើកមកហួសហើយបាទលើកមកហួសហើយហួសឆនដារ៉ាកីឡាករលេខ7របស់ក្រុមពឺស្នាការទស្សនារូបភាពយឺតយឺតមកជើងមកត្រង់នេះបាល់ផុតរបាទីចនារ៉ាបាទបន្តការប្រកួតជីបន្តកែដឺជែងមួយស្មារជាមួយនឹងចនចាន់នេះដែរចនចាន់នេះដែរអូទៅចនចាន់នេះដែរខ្ពស់មែនតែខ្ពស់មែនតែអត់បញ្ចោទខ្ពស់មែនខ្ពស់បច្ចេកទេសនឹងការលេងបាល់ពិតបាំងបាល់ជិះនេះក្រៅអញ្ញាក្រៅបាល់គប់ទូទៅកាន់ពឺស្នូការ៉ាភិរិយបាល់គប់ទូនេះដោយកីឡាករវ័យក្មេងរបស់ពឺស្នូការកីឡាករអ៊ុលចាន់បូរ៉ាបាទអ៊ុលចាន់បូរ៉ាប្អូនអ៊ុលនេះអ៊ុលរ៉ាវីបាទកីឡាករបលីសបាទនួនបរមីបានកំពុងតែចូលរួមទស្សនានៅក្នុងការផ្សាយផ្ទាល់វគ្គផ្ដាច់ព្រ័ត KMA Champions League Round Cal ទី4រវាងក្រុម ISI ជាមួយនឹងពឺស្នូការបាទបងប្រុសបងនួនបរមីគឺនួនវាសនាអ្នកចាំទីរបស់ ISI ក្រុមនេះឯងបាទយើងអត់ដឹងដែរព្រោះអីគាត់មានបញ្ហារបួសមិនក៏មិនដឹងបាទព្រោះអីធម្មតាតែល្អគ្រូវឹកដែរប៉ុន្តែចាំទុកជើងសិនឬក៏មិនបាទញ៉ាក្តារហ្វោតបាល់ពីនៃទៅកាន់ក្រុម ISI មួយមាសណាបាល់ go kick នាទីទី40ហើយបាទសល់5នាទីទៀតទេយើងបញ្ចប់ការប្រកួតនៅវគ្គទី1ស្មើយើងនឹងតាម15នាទី2ដង15នាទី2ដងស្មើទៀតយើងនឹងឈានទៅដល់វគ្គកាត់សេចក្តី11ម៉ែត្រម្នាក់5គ្រាប់បាទម្នាក់5គ្រាប់ដឹងថាយកប្រមាណគ្រាប់ទៅទេយើងចាំអត់មើលទាំងអស់គ្នាសិនវគ្គទី1ទុកកឡាំងសិនបាទបើនិយាយពីកីឡាករបតាល់វិញទឹកទី1នេះក៏គាត់ជលោញុលហ្នឹងបាទទឹកទី2ញុលហើយវាយបាច់ខ្ចាយបាទបាយក្បាលបាយមុខបាយមាត់ឈាមទាំងអស់នេះសួស្ដីនួនបាត់ហើយអូទៅហើយអូទៅត្រង់នេះកាត់បាល់អត់តាន់ឲ្យចេញល្អណាស់ហេងទីណាហេងទីណាអានេះធ្វើអត់សូវបានល្អប៉ុន្មានដូចជាខឹងសបាខ្លួនឯងណាបាទហើយចាយនោះឃើញគេលាត់ខោមើលហ្នឹងគាត់ធ្លាប់ស្គាល់ឲ្យគាត់មើលឈ្មោះឲ្យមើលខោអីចែបាយកាយមួយឲ្យកាដឺអូសមួយកាដឺអត់ទេអញ្ញាកដៅឲ្យបានទៅកាន់ក្រុមអាយសាយបាទពីនៃបាទរបស់ក្រុមអាយសាយក្រុម United10អ្នកទល់11មែនប៉ុន្តែអាយស្អាតដាក់សម្ពាធច្រើនទៅលើក្រុមពឺស្នូការសម្រាប់វគ្គទី1នេះបាទណែមិនរតនៈល្អណាស់មិនរតនៈចែកបាល់មកឲ្យដាកើដាបាទកាដើហ៎បាទយកច្រឡំបាទសួស្ដីនាងមិត្តរូបបាទនួនបរមីអ្នកចូលរួមកោះកណាស់ស្ដាយបានទៅមើលបាទនួនបរមីស្ដាយបានទៅមើលណៃម៉ាចូលលើបងណៃម៉ាកូនគ្រុនឈាមហ៎បាទបានមកហើយបាទអ្នកទស្សនាយើងឈានដល់400អ្នកហើយអរគុណសម្រាប់ការចូលរួមទស្សនាអរគុណសម្រាប់ការចែករំលែកការផ្សាយផ្ទាល់របស់យើងនេះបាទសូមជួយចែករំលែកនឹងការផ្សាយផ្ទាល់យើងជាបន្តបន្តទៀតបាទសម្រាប់វគ្គផ្សាយផ្ទាល់ហើយសូមកុំភ្លេចណាបាទយើងចប់ការប្រកួតនេះសម្រាប់វគ្គទី1ហ្នឹងគឺយើងមានតារាចម្រៀងដ៏ល្បីឈ្មោះរូបស្រស់បាទមូណែបាទទីងមងបាទបងប្អូនពីមុនខ្លាចទីងមងបាទទីងមងមានអាក្រក់មុខនេះខ្ជូតស្អីឥឡូវបាទទីងមងខ្ញុំថាឡើយមនុស្សទីងមងក៏តកែសម្រស់ដែរបាទមុខដូចការ៉េអស់ហើយណាទស្សនាការប្រកួតលើទីលានជាបន្តចាយបាល់ឲ្យមនរតនៈមនរតនៈទប់មួយតែទប់ជ្រុលជើងបាល់ចេញទៅក្រៅបានបាល់ goal kick របស់ក្រុមពឺស្នូការ43នាទីរំលងផុតទៅហើយ43នាទីរំលងផុតទៅហើយលទ្ធផលនឹងទៅជាយ៉ាងណានៅវគ្គទី1គ្រាប់បាល់មកគ្រាប់កើតឡើងឬក៏អត់ឬក៏បន្តការប្រកួតនេះចប់វគ្គទី1 0 ទល់នឹង 0 យ៉ាងណាមិញនប់ចន្ទាធ្វើការរៀងហត់បន្តិចបាទត្បិត ISI Group United កំពុងតែដាក់សម្ពាធយ៉ាងខ្លាំងទៅលើក្រុមពឺស្នូការបើនិយាយពីគ្រាប់បាល់មិនមែន50 50ទេចូលដំណាក់កាលនេះគឺ40ទល់នឹង60ទៅហើយបាទសម្រាប់
ភាគរយនៃការគ្រប់គ្រងបាល់ដាក់សុកសេងក៏ថាខានស្ដាប់ខ្ញុំថាអធិប្បាយយូរបាទអត់សូវបានមកឥឡូវហើយអដ្ឋមីនបាទទីតសួស្ដីបាទទីតហ៊ីតបាទបាទគ្រប់ទូមួយតម្លាក់មកក្រោមជួយបន្តទៀតលេងសឹមសឹមហ្នឹងត្រង់នេះហើយចាយចូលមកក្នុងបាទនួនវាសនាចាប់បាល់ជាប់កូនតតចង់ជើងមកជើងរបស់នួនមេស្នាកាដឺកាដឺទប់មួយអូទៅជាបន្តមកជើងចាញ់ក្រៅបាទកាដឺបាទថាខ្សែការពីបិទបាំងច្រើនពេកបាទតបដាក់ជាមិនថាគេថាក៏សោកស្ដាយដែរសម្រាប់មកជើងរបស់កាដឺនេះគាត់ចង់សម្ដៅបុតប៉ុន្តែកាច់ជើងខុសបាទទស្សនារូបភាពយឺតៗរបស់កាដឺមកជើងនេះគាត់កាច់ឲ្យទៅបកគោលទី1ប៉ុន្តែអត់ទៅបកគោលទី1នោះទៅបកគោលភ្លើងក្រៅវិញបាទអបចន្ទាជាអ្នករាភិរិយបាល់ទាត់ចេញពីគុនឆៃបាល់មកជាបន្តទប់មួយសំសំកុំបាល់ទម្លាក់មកជាបន្តទៀតឲ្យអ៊ុលចាន់មូរ៉ាបាទអាសង្ហាកូនខ្មែរអរគុណច្រើនបាទខ្សែការពារអាយខ្សែគ្រប់ទប់បានបញ្ជូនឡើងមកលើវិញឲ្យមួងមករាមានការប៉ັດបាំងតែអាជ្ញាកដាលឲ្យបន្តការប្រកួតជាបន្តបាល់ចេញទៅក្រៅដល់ចេញទៅក្រៅរាភិរិយទប់ត្រង់នេះគឺរត់ប៊ុននូរដ្ឋបនុគប់ទុះមួយអ៊ំថាវរៈបាទរដ្ឋបនុទុះឲ្យអ៊ំថាវរៈអ៊ំថាវរៈសំសំកុំបំបោលអ៊ំថាវរៈអ៊ំថាវរៈបាទផ្ទះមកជាបន្តទៀតឲ្យអ៊ុលច័ន្ទបូរ៉ាអ៊ុលច័ន្ទបូរ៉ាបញ្ជូនមកកដាលឲ្យចនច័ន្ទរីដែនចនច័ន្ទរីដែនផ្ទះផ្លាមឲ្យហួរសម្បូរហួរសម្បូរបញ្ជូនមកឲ្យរដ្ឋបនុរដ្ឋបនុសំសំកុំបំបោលរដ្ឋបនុលេងនៅស្លាបខាងស្ដាំផ្ទះផ្លាជាបន្តទៀតទៅឲ្យឆនតារាតែបាល់ខ្សែការពាររបស់អាយស្អាយកាត់ចេញទៅក្រៅទប់មួយសិនរបស់ហួរសម្បូរហួរសម្បូររត់បនុរត់បនុរត់បនុអស់ទៅរត់បនុទម្លាក់មកហួរសម្បូរហួរសម្បូរបញ្ជូនមកឲ្យចនច័ន្ទរីដែនចនច័ន្ទរីដែនទម្លាក់មកស្លាបខាងឆ្វេងវិញឲ្យអ៊ុលច័ន្ទមូរ៉ាអ៊ុលច័ន្ទមូរ៉ាទះឡើងទៅលើមិនតិចគេថា1 2ឲ្យកីឡាករអង្គច័ន្ទភក្តីអញអង្គច័ន្ទភក្តីអង្គច័ន្ទភក្តីបញ្ជូនមកឲ្យអ៊ុលច័ន្ទមូរ៉ាអ៊ុលច័ន្ទមូរ៉ាអង្គច័ន្ទភក្តីអង្គច័ន្ទភក្តីទះមកឲ្យសេតម៉ាត់ស៊ូតថែមនាទីតែថែមតែ1នាទីទេសម្រាប់ការប្រកួតនៅវគ្គទី1ថែមតែ1នាទីទេបាល់លើកមកត្រង់នេះចេញទៅក្រៅហើយអីយ៉ាអីយ៉ាទប់មួយសិនរបស់ឆនារ៉ាឆនារ៉ាទាញមកឲ្យហេងទីណាហេងទីណាវាយកាយខាងក្រោយមកជើងបាល់រ៉ាជាប់ថ្នក់បាទរបស់នួនវាសនាជាប់ថ្នក់នួនវាសនាអ្នកតតក៏ល្អអ្នកលេងក៏ល្អអេដមីនមកដល់ពេលនេះកីឡាកររូបណាសុទ្ធបញ្ចូលទីច្រើនជាងគេក្លាសកសុទ្ធបញ្ចូលទីច្រើនជាងគេដូចជានៅ TN កដាលខ្ញុំភ្លេចបាត់ហើយបាទអស់ San Stadium ស្អែកក៏ម៉ោងប៉ុន្មានតតម៉ោងប្រមាណខ្ញុំនៅកម្ពុជាណាកម្ពុជាក្រោមនៅកម្ពុជាក្រោមទើបមកភ្នំពេញអូបងប្អូនកម្ពុជាក្រោមយើងស្អែកម៉ោង6បាទម៉ោង6បង្កេតជាមួយនឹងភ្នំពេញក្រោមបាទរូបភាពយឺតមុននេះជើងឯងទួលមកប្រាក់រង្វាន់មាន admin សុកសេងជើងឯងទទួលបាន14,500ដុល្លារសហរដ្ឋអាមេរិកតែ500ដុល្លារកន្ទុយជើងឯងថាមកឲ្យ admin ថាយកឲ្យ admin តែ admin និយាយថាទឹកចិត្តរបស់ក្រុមកីឡាករគឺអរគុណច្រើនហើយបាទគឺអរគុណច្រើនហើយតែការខិតខំប្រឹងប្រែងរបស់កីឡាករច្រើនជាងអញ្ចឹងសម្រាប់ថាអត់យកទេ500ដុល្លារហ្នឹងអញ្ញាករាលោកប្រិតវិណតាបញ្ចប់ការព្រមកិច្ចការបញ្ចប់ការប្រកួតវគ្គទី1វគ្គទី1បញ្ចប់ការប្រកួតទៅរវាងក្រុម ISI ក្រុមនិងពឹសនកា0ទល់នឹង0នៅសល់45នាទីទៀតលទ្ធផលនឹងទៅជាយ៉ាងណាត្បិត ISI ក្រុម United នៅសល់តែ10នាទីទេដែលឡាយក្រុមពឹសនការនៅសល់11នាទីរងចាំទស្សនាការប្រកួតជាបន្តនៅវគ្គទី2ក្រៅនេះយើងសម្រាប់សម្រាប់តែបាល់ទាត់ទេប៉ុន្តែយើងនៅមាន concert មាន concert គឺកញ្ញារ៉ាប៊ីបាទធ្វើការច្រៀងបាទ
បាទសមាគមប្រិយមិត្តមកកានការប្រកួតរវាងពីស្នូកា SC ជាមួយនឹងបាទ ISI Group United បាគូទីបាទវគ្គទី2អធិស្ស្រ័យបាទតង់ទី2នេះគឺលទ្ធផល0ទៅនឹង0ស្មើទេបាទនៅ Live Admin កដោបគាត់មានលវលបន្តិចបន្តិចទៀតជួបជាមួយនឹង Admin កដោបបាទជាបន្តបាទគណៈពេលនេះជួបជាមួយនឹងខ្ញុំបាទបន្តអសនសិនបាទកលាកររបស់ពីស្នូកាមួយរូបមានលម្បោះទៅហើយបាទគ្រូពេទ្យកំពុងតែធ្វើការសង្គ្រោះបាទធំដោយឡែកលទ្ធផលគឺ0ទល់នឹង0ស្មើការពីតង់ទី1នេះឃើញថាកលាករប្លេសិងខ្សែប្រយុទ្ធឆ្នើមរបស់អាសាយណាធីនេះបានទទួលការក្រហមមួយទៅហើយបន្ទាប់ពីបកកកំហុសបាទបាតុកិច្ចគ្នាជាមួយនឹងកលាករណប់ចន្ទាដូចជាបែកចិញ្ចាមចិញ្ចៀមផងដែរសម្រាប់ណប់ចន្ទាបាទប្រិយមិត្តទស្សនាផ្ទាល់បច្ចុប្បន្នម្នាក់មួយម្នាក់មួយបាទជាបន្តមកកលាកររបស់បាទពីស្នូកាមរូបមានរបួសទៅហើយបើកសំឡេងបន្តិចមកបងបាទចាំបើកសំឡេងជូនបាទក្រុមការងារបច្ចេកទេសបាទបើកឲ្យបន្តិចមកបាទឥឡូវនេះអេតមីនកដោបាទគាត់អញ្ជើញមកវិញហើយបាទជួបជាមួយនឹងអេតមីនកដោបាទជាបន្តបាទខ្ញុំបាទនេះគឺជាតួជំនួសទេបាទឥឡូវនេះតួឯកអញ្ជើញមកវិញហើយបាទតឡមកជួបនេះជាថ្មីប្រិមត្តយើងទៀនទៀតថាបងបើកសលេងបើកហើយតែគ្រាន់តែអត់បានអត្ថាធិប្បាយមិញឥឡូវរត់ទៅហើយហូបតិចបាទបាទយើងមកចូលរួមទស្សនាការប្រកួតជាថ្មីរវាងក្រុម ISI Group United និងក្រុមពឺស្នកាលទ្ធផលបញ្ចប់ទៅវគ្គទី1 0 ស្មើជួបដល់វគ្គទី2ប្រកាសណាជិះមានការប្រែប្រួលទម្រង់បែបបត់រចនាសម្ព័ន្ធនៃការប្រកួតក្នុងក្រុមនីមួយៗបាទលើកចូលមកក្នុងហោតែតមួយអត់បានសម្រេចស្រលតប1ស៊ីសិនសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតកាប់មួយសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតធ្វើអត់តមកល្អសេតម៉ាត់ស៊ូតអូសទៅយុបតសេតម៉ាត់ស៊ូតកាត់ចូលក្នុងលួយវាស្នាទៀះចេញណែហោចាប់បានមកជើងមកគ្រាទៀតបាទមកគ្រាទៀតនួនវាសនាទស្សនារូបភាពយឺតៗមាញ់នេះចង់ជើងមួយរបស់សេតម៉ាស៊ូតហក់ក៏ទ្រុបបានមួយទៀតសេងទៅទូទៅអត់តន់បាទគាត់មួយបាទគ្រប់ត្រកំពុងទៅហូកញ្ជើច្រើនក៏ក៏មែនតែនបាទនៅបងអង្គុយនៅទីលាន KMA Park
ផ្លូវវែងស្រេងអ្នកគ្រប់គ្រង ISI ក៏ច្រើនអ្នកគ្រប់គ្រងពឹសនការក៏ច្រើនទុកមួយសិនទុកមួយសិនចាក់ចុងជើងមួយបាទដាក់សម្ភារទៅវិញហើយសម្រាប់ក្រុមពឹសនការចាយបាល់មកត្រង់នេះឲ្យចនចាននេះដែរចនចាននេះដែរបោះជាបន្តទៀតមកឲ្យរត់បនូរត់បនូទាញទម្លាក់មកក្រោមទាញទម្លាក់មកក្រោមបើជូនមកត្រង់នេះឲ្យសេងពេជ្រទូសេងពេជ្រទូមួយស្មើមួយខ្សែការពី ISI ទម្លាក់មករត់បនូរត់បនូក្រោះចូលទៅក្នុងតែចេញទៅក្រៅហើយនេះហើយរត់បនូបាទកលាករលេខ6របស់ក្រុម ISI ជាស្រ័យបាទពឹសនការពឹសនការបាទគឺថាអើយបាទគេនិយាយដើមនេះឆ្លក់ឆ្លក់បាទបូរ៉ាចូលលេងនៅសុងបូរ៉ាឬក៏មិនបាទសុងបូរ៉ានៅទេបាទតែការពីរបស់ពឺស្នុកខាបាទអេឆ្លក់បាទច្រានអញ្ញាដាល់អត់ថាអីទេលេងជាបន្តគាត់បាំងបាល់ចេញអញ្ញាដាល់ឲ្យបាល់ពីនេះទៅខាងក្រុម ISIISI fan កំពុងហូរកូនជ្រាវហើយទាំងតូចក៏មានទាំងធំក៏មានមិញរួមតាមកញ្ញារ៉ាប៊ីនឹងមកប្រើឡើងបាយញើសមែនខ្ញុំរួមទេណា fan អ្នករួមបាទទេបាត់មួយបាល់ចេញក្រៅបាល់បាល់គប់ទូសទៅកាន់ក្រុម ISI រ៉ាប់ភិរៈគប់ទូសនៅកន្លែងកបប្រាក់សក់ទុកមួយសិនបញ្ជូនជាបន្តបាទដោយមួងមករាតែមួយតំណាក់មកឲ្យនួនវាសនានួនវាសនាតតមកជើងនេះបើឡើងមើលហ៎តែមួយទប់ចុងជើងបានបន្តិចល្អណាស់ចុចចុងជើងមួយលើកតឲ្យកដាលណែកលាកលកាដឺកាដឺទាន់មិនទាន់អត់ទាន់ទេបាទណប់ចន្ទាទេបាល់បានល្អណាស់ណប់ចន្ទាចេញទៅសម្រាប់ចិត្តបានល្អហើយក៏ប្រាប់ទៅដល់មិត្តរួមក្រុមតាកូនណាណែមួយបិណ5អាកូនណាមានតែធ្វើចឹងឯងបាទខ្ញុំអ្នកនិយាយដើមហ៎បាទវឌ្ឍនៈនិយាយដើមអញ្ចឹងបងអង្គចាស់ឲ្យទស្សនារូបភាពយឺតត្រង់នេះណប់ចន្ទថាចេញបានទៅមុនទប់បាល់បានល្អដែរពីកាដឺណ៎ឥឡូវចង់ឈឺកហើយបាទឈ្លក់ទឹកមុននេះកាប់មួយសេម៉ាស៊ូតជូនទីបច្ចោតែផ្លាមកទាត់ត្រឡប់ទៅវិញខ្សែការពារញ៉ាក់ដាល់ហ្វោតបាទបាទដៃមិញភាសាយើងលេងពីតូចហៅម៉ាងបាទធំមកគេហៅម៉ាងទៅថាតូចណាតាណោះបាល់ប៉ណ្ណៃនៅកន្លែងនោះនេះបាទហេងមនីមកក្រោយវិញហេងមនីទប់បានល្អតែមកត្រង់នេះស្លាយបាល់មួយអាញាកដាលញាកដាលហ្វោតអើយបាទញាកដាលហ្វោតហូតកាត់លឿងចេញពីហៅប៉ៅមកមើលស្ថានភាពសិនបាទមើលស្ថានភាពថាមិនអីហើយបាទមិនអីហេងទីណាហេងទីណាបាទមិនហេងទីណាមើលលេខអាវដឹងហើយបាទឲ្យកឡាកោខាង K ខាង ISI Group United កឡាកោហេងមនីហេងមនីងើបឡើងមកទស្សនារូបភាពយឺតយឺតមិនឯងបាទលោកជើងស្លាយបាល់ផ្ដួលខ្លួនទៅហេងមនីទទួលបានកាតលឿងមួយក្រោយបង្កកំហុសបាទជាមួយកឡាកោពឹសស្នកាបាទព្យាយាមលេងដោយ fair play ត្បិតពៀន fair play យើងមានសង្ឃឹមខ្លះថាក្រងមិនមានសង្ឃឹមខ្លះថាក្រងប៉ុន្តែយ៉ាងណាមិញយើងត្រូវការលេងដោយ fair play ដើម្បីអីដើម្បីថាសង្គ្រោះក្រុមរបស់យើងឈានទៅដល់វគ្គផ្ដាច់ព្រាត់ពួកអីឥឡូវនេះ10នាក់ទល់នឹង11ទេយុទ្ធសាស្ត្ររបស់ក្រុមវឹកនៅក្រុមទាំងពីរមានការផ្លាស់ប្ដូរក្រោយកូនក្រុមរបស់ខ្លួនមានបញ្ហាសេតម៉ាត់ស៊ូតសេតម៉ាត់ស៊ូតធ្វើអីអត់ចេញបាទពីសានមុនរត់ទេហើយពុស្នកាហើយពុស្នកាបាទទប់មួយចាក់ចងជើងឲ្យបានសម្រាប់ជាប់ជើងខ្សែការពារបាទទាញយកបាល់បានល្អទាត់ផ្ដាច់ចេញទៅក្រៅកាក៏វីដាវីចាន់ណាបាទមកជើងត្រង់នេះបាល់ស្រាលពេកជាប់ជើងនួនវាសនានួនវាសនាកាឡាក៏ដែរលីងវិស័យនេះយូយាណាស់មកហើយបាទបងប្អូនតកូននួនសំណាក់បាល់ទាត់ហ្នឹង
តើអត់តាន់ទេបាទនួនវាស្នាហត់ស្រាយបាល់ចាប់បាល់ត្រង់នេះអត់បានស្នាជាប់ជើងហេមនីហេមនីផ្ដាច់ឡើងមកលើវិញសែងបីទួឱកាសល្អណាស់មិញនេះតែទៅអត់តាន់បាទស្លាយបាល់បានច្បាស់ការសម្រេចចិត្តបានត្រូវរបស់នួនវាស្នានឹងក៏រត់តែល្អអាបងអាក់ដំណើររបស់សែងបីទួបានសម្រេចណែពឺស្នកាទៅអត់ផុតទេណែមកជើងពីចម្ងាយមកជើងពីចម្ងាយរបស់សេងបេតូរបស់ហួរសំបោអធិស្ស្រ័យហួរសំបោគោគិកនួនវាស្នាជឿមកត្រង់នេះតែផ្ងាក់មួយកាដឺកាដឺនៅតែសកម្មបាទណប់ចន្ទាឆក់ចាប់ជាប់បាទចន្ទាលេងបាល់លឿនលឿនបោះរ៉ាមកខ្សែកាពីរត់ប៊ុននោះទប់មួយសិនចាញ់ជាបន្តទម្លាក់មកត្រង់នេះសេរីគលីមក៏ផ្លាស់ប្ដូរចូលហើយបាទសេរីគលីមកាដឺអូយបាទអត់បាទមកជើងរបស់ចនចាន់ទីដែនមិញអត់ត្រូវអត់ជាស្អីអង្គចាន់ប្រក្តីចាប់យកបាល់បានល្អផ្ដាច់ឡើងទៅលើវិញហើយខ្សែបំរើរបស់ក្រុម ISI មានការហ្វោតឲ្យបាល់ពីនៃទៅកាន់ក្រុម ISI Group United បាទបាទកំពុងមានបញ្ហារបួសកំពុងគប់មុខបាទហេងទីណាហេងទីណាគេរបួសច្រើនហើយការលេងរបស់គាត់ក៏បាទការលេងរបស់គាត់ល្អប៉ុន្តែដោយអត់សូវមានសំណាងវិញហ្នឹងបាទអញជីងចក់ស្រ័យក្រុមការងារយើងនឹងមានចំណូលបាទជីងចក់ស្រ័យចេះបាទហេងទីណាបាទហេងទីណាក្រុមណាកាលក្រហមអីមែនក្រុម ISI បាទកាលចំ KMA ចង់លោជាងលីកាពូលទៅទៀតបាទមានការផ្លាប់ដូកលាកកលាកដូខ្មែរដាក់បរទេសបាទញ៉ែអីបរទេសដូបានតែដូអទេសតែឬក៏ក្នុងលក្ខខណ្ឌមួយដែរនេះឥឡូវបរទេសពីររូបហើយក៏កំពុងតែធ្វើការប្រកួតនៅលើទីលានដកទ្រូងមួយបាយសិកខិកបាទអត់បានសម្រេចទេជាប់ជើងខាង ISI បាទកាឡាកោដែលបដូរចូលមិញគឺ PC ទុនការ៉ាបាទមែនទុនការ៉ាណា PC ទុនការ៉ាថ្ងៃនេះលើកពៀនមែនបងបាទប្រូចាថ្ងៃនេះលើកពៀនបាទសេរីគលីមបាទប្រាស់បដូរកឡាកោអុកឌីណារងចេញមិញនេះចូលកឡាកោ PC ទុនការ៉ាកំឡាំងស្នូបរទេសចូល2រូបជាថ្មីម្ដងទៀតសម្រាប់ក្រុម ISI ក្រុមដើម្បីដាក់សម្ពាធយ៉ាងតឹងរឹងមែនទែនទៅលើក្រុមគូបដិបៈគឺពឺស្នូកាលោកជើងពីក្រោយញ៉ាកដៅឲ្យបាល់ហ្វោតបាទមិនរតនៈកឡាកោល្អបាទខ្វែកខ្វក់មែនតើល្អមិនរតនៈប្រាក់រង្វាន់ប្រហែលអដមីនការប្រគល់ប្រាក់រង្វាន់ $14,000 ដុល្លារសហរដ្ឋអាមេរិកបាទប៉ាគ្នាហើយប៉ាគ្នាហើយញ៉ាកដៅឲ្យបាល់ពីនៅទៅកាន់ពឺស្នូកាមានការប៉ះគ្នាបតាយបតោគ្នាមិញបាទជាមួយនឹងអង្គចាន់ភក្តីជាប់ជើងទុនការ៉ាបោះមកឲ្យកាដឺថាឆាបយកបាល់បានបាទដោយក្រុមពឺស្នូកាទាញទម្លាក់ជាបន្តមកសេរីគលីមសេរីគលីមទប់មួយសិនសេរីគលីមស្រីមជាយាមរដំណោះស្រាយទម្លាក់មកសេរីគលីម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 ទះមកឲ្យលឿននេះឲ្យរត់បនុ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 ទៅតាន់រត់បនុទប់បដៃបាល់ចេញទេរត់បនុសិនរត់បនុហ្វាំងមួយរត់បនុញាក់មួយរត់បនុកាច់ចកេះមួយរត់បនុសម្លឹងរបស់អ្នកគ្រប់ត្រួតទម្លាក់មកសេរីគលីមសេរីគលីមទាត់ផាមកក្រោយវិញឲ្យហួរសំបោហួរសំបោចុចជើងជើងមួយមួងមករាឆាបយកបាល់បាន ISI លេងលឿន ISI លេងលឿនកាដឺទៅអត់ទាន់ទេណប់ចន្ទាសង្គ្រោះបាល់បានអេដមីនញ៉ាំបាយនៅទេង៉ែតសវណ្ណបាទនៅទេសារីគលីមសារីគលីមទូមកត្រង់នេះទូមកជឿឡើងទៅលើញ៉ាក់ដាហ្វោតបាទក៏មានការសុំទោសបាទហួរសំបោប៉ាស្នីជាមួយនឹងមួងមេការាមួងមេការាប្រធានក្រុមរបស់ក្រុម ISI ក្រុមដឡៃហួរសំបោបាទជាកីឡាកររបស់ពុស្នកា
ាប់ផ្លាត្រង់នេះចាប់ជាប់បាទអត់តែមួយចាប់យកជើងបាទបាទមិញនប់ចាំថាចាប់ភ្លាត់ឡាគួរថ្នាក់មកចាប់ភ្លាត់មិញទស្សនាអភិបយឺតតែតបានបាទអើយអាកាដឺចាប់ភ្លាត់មកបាល់ចេះបាននៅមុខគូនបាល់មិញបើនៅចំខ្សែបន្ទាត់បាទមិញនឹងឲ្យចូលបាទរត់មនុស្សនេះទី60ហើយលទ្ធផល0ស្មើដល់ហើយរត់មនុស្សក៏ពោមានបញ្ហាអាចស្អីមិនរត់មនុស្សឯងបាទប្រាក់សុកអីបាទភ្លេងឆៃយ៉ាំក៏ពងមើលឡើងនៅខាងក្រៅបាទមិនរតនៈកីឡាករដែរគ្រូថ្នាក់បំផុតដែរសម្រាប់ពឹសនកាត្បិតគាត់ជាកីឡាករវ័យក្មេងបាទប៉ុន្តែគាត់លះលះហួនហើយគាត់ជាកីឡាករក្លុកត្រាងសូមសែចូលពេកមួយផងបងអត់មានសែបាទជីវ័នចនជីវ័នសែចុះសែចុះអត់អីទេបាទអរគុណច្រើនអរគុណណាបាទសម្រាប់ការសែនេះខ្ញុំអរគុណទៅវិញបាទខ្ញុំអរគុណទៅវិញមរតនៈនេះកីឡាករវ័យក្មេងមែនប៉ុន្តែគាត់ជាអ្នកក្លុកបាទគាត់អ្នកក្លុកអញ្ចឹងពឹសនឹងការរៀងបបាក់គាត់តិចបាទរៀងបបាក់នឹងការចាប់គាត់តិចព្រោះអីគាត់ក្លុកខែទីលានបាទខ្ញុំឡុកខែបាទទីលានមកល្អការប្រកួតតម្រូវ0ស្មើនៅឡើយទេឈានដល់15នាទី2ដងឬក៏យ៉ាងណាសម្រាប់ការប្រកួតក្នុងថ្ងៃនេះគឺស្នូកាឬក៏ ISI ក្រុមដែលជាម្ចាស់ពានរង្វាន់ KMH Championship រដូវកាលទី4ដែលយើងទទួលបានការឧបត្ថម្ភធំពីក្រុមហ៊ុន ISI ក្រុម Fusion Steel Building និងសាជីវកម្មពឺស្នូកាអន្តរជាតិបាទពឺស្នូកា FC ក៏ចូលមក comment ថាខុសលក្ខខណ្ឌកីឡាបរទេសហើយបរទេសដូរតែបរទេសទេហេតុអីបានដូរកូតាបរទេសជាមួយកីឡាករខ្មែរកីឡាករបរទេស ISI រងពីនៃការក្រហមមួយហើយបាទបាទខាងផេកបាទផេកផ្លូវការរបស់ ISI របស់ពឹសណូកា FC គាត់ចូលមកខមមិនណាតែខ្ញុំអត់ដឹងបែបដែរមែនការកូតាពីមុនគឺយើងកីឡាករបរទេសដូរបានកីឡាករបរទេសទេប៉ុន្តែមិនដឹងថាមានករណីលើកលែងមិនអាចកីឡាករបរទេសដូរចូលកីឡាករខ្មែរបានខ្ញុំអត់ដឹងថាមូលហេតុដែរបាទសង្ឃឹមថាថ្នាក់ដឹកនាំពីរង្វាន់នេះក៏ដូចជាគណៈកម្មការដូចចំការប្រកួតគាត់នឹងធ្វើការបកស្រាយសម្រាប់ការប្រកួតនៅក្នុងពេលនេះបាទកាដឺឆៃបាល់ជាបន្តទៀតប៉ុន្តែតើណាអត់រួចខ្សែការពីរបស់ពឺស្នូកាឆាបយកបាល់បានឆាបយកបាល់បានឆនារ៉ាទុកបានតែសិនឆនារ៉ាអូសទៅហើយឆនារ៉ាទៀមកប៉ះជើងរបស់កីឡាករខាងក្រុម ISI បាល់ចេញទ្រង់លេងល្អបាល់ក្រុមទាំងពីរសៀមួយបានអត់សៀបាងែតសវនសៀរដូវកាលមុនក្រុមណាលើកពីរដូវកាលមុនគ្រូសាប៊ីជ័យបាទអូវិឆ័យតារាងនៅបាទរដូវកាលមុនគឺក្រុមប៊ីចេងហើយតារាងនៅផ្លូវវែងស្រេងយល់មានស្នាអ្នកដាល់ហ្វោតឲ្យបាល់ហ្វ្រីគីកទៅកាន់ក្រុមពឹសនការនៅលើតំបូលទូបាទច្បាប់គឺនៅលើទីលានអាចមានកីឡាករបរទេសបានដល់2បាទឋាននិនច្បាប់នៅលើទីលានពានពាក់កណ្ដាលអាជីពគឺឲ្យកីឡាករបរទេស2រូបនិងកីឡាករអាជីពនៅលើទីលាន2បំរុង2ហើយកីឡាករបរទេសគឺដូរបានតែកីឡាករបរទេសទេនេះដែលច្បាប់ដែលខ្ញុំដឹងប៉ុន្តែមានការប្រែប្រួលយ៉ាងណាទៀតខ្ញុំអត់ដឹងដែរព្រោះអីឃើញមិញមានកីឡាករបរទេសដូរកីឡាករខ្មែរបាទសេងបៃទូធ្វើបាល់ហ្វ្រីគីកនៅលើតំបូលទូសេងបៃទូសេងបៃទូឬក៏ចនចាននេះដែរសេងបៃទូប៉ះរបាបាទប៉ះរបារៀងឆ្ងាយដែរមិញមកជើងបាទមកជើងនេះទៅតន់តន់បាទតន់តន់ទៅមួយ
បាល់ free kick បាល់ពីណីជាប់ជើងរត់បន្ទូចាច់បាល់មួយងួងមករាបញ្ជូនជាមកតតប1មកចាច់មកខាងក្រោមវិញឲ្យអ៊ំថៅរៈពៀនលីកទី3ទទួលបានជ័យជំនះអំប្រាក់ឧបត្ថម្ភច្រើនជាងលីកទី2បាទពៀនពាក់កណ្ដាលអាជីពទេបាទពៀនពាក់កណ្ដាលអាជីពនៅស្រុកគេគេហៅលីកទី5លីកទី6បាទពៀនពាក់កណ្ដាលអាជីពបាទពៀនពាក់កណ្ដាលអាជីពពៀនពាក់កណ្ដាលអាជីពគេហៅលីកទី5លីក6តើបណ្ដានេះមែនលីកទី3ហើយមានគ្រាន់ពៀនពាក់កណ្ដាលអាជីពដែរពៀនពាក់កណ្ដាលអាជីពនេះប្រាក់រង្វាន់ច្រើនហើយក៏ធំជាងគេនៅកម្ពុជាដែរមិនរតនាមិនរតនាអូយមិនរតនានេះទឹកខ្លួនល្អតែជើងខ្លាំងណាស់បាទមកជើងមិនចង់500គីឡូក្នុងមួយវិនាទីហីបាទតែផ្កាមកក្រោយវិញញ៉ារ៉ាហ្វូតឲ្យបាល់ទៅកាន់ពឹសណូកាអូយមិនរតនាដូចខ្ញុំបាននិយាយជាងមិនកណាចូលជាកីឡាករដ៏គ្រោះថ្នាក់បំផុតសម្រាប់ពឹសណូកាដែរមនរតនៈមាជើងរបស់មនរតនៈជើងស្ដាំណែនប់ចន្ទថាលោទៅឲ្យអត់ប៉ះចុងដៃទេបាទស្រុកជាតិប៉ះរបាទីមិញបាទប៉ះរបាទី90ល្មមបាទមនរតនៈមិញនេះស្ដែងណាស់បាទតើទីដែរមួងមករាមួងមករាមួងមករាចែកបាល់មកជីបន្តអុយអុយវាយចុងជើងមកត្រង់នេះអើយធូនកាដាធូនកាដាធូនការាធូនការាតើអត់ផុតដួលក្នុងប្រអប់គ្រូថាអញ្ញាកដាលឲ្យបាល់ទៅកាន់ពឹសណូកាវិញបាទចាំឲ្យបានជា ISI ឯពឹសណូកាមិនទៅលេង MCL ពាក្យថាពាក់កដាលអាជីពគឺពួកគាត់ប្រកបអាជីពបាល់តបពាក់កដាលពួកគាត់បច្ចុប្បន្នប្រកបការងារផ្សេងនៅពាក់កដាលពាក់កដាលដែលគាត់ប្រកបការងាររបស់គាត់គឺអ្នកខ្លះក៏មានជានិស្សិតអ្នកខ្លះក៏ជាសិស្សអ្នកខ្លះក៏ជានិស្សិតអ្នកខ្លះក៏ជាអ្នកសិក្សាអ្នកខ្លះក៏ជាមន្ត្រីរាជការអ្នកខ្លះទៀតក៏អ្នកធ្វើការតាមបណ្ដាស្ថាប័ននានាអញ្ចឹងពៀនពាក់កដាលជីពច្រើនគេលេងម៉ោង6 7 7 8 8 9 9 10ចាប់ពីម៉ោង5តទៅបាទអញ្ចឹងពួកគាត់ពួកគាត់អត់មានពេលវេលាទេបើចូល MCL ខ្លាចជាក្រុមអាជីពពេលដែលខ្លាចជាក្រុមអាជីពពួកគាត់ត្រូវតែប្រមូលផ្ដុំជារៀងរាល់ថ្ងៃពួកគាត់ត្រូវតែឈប់ពីការងារហើយមកលេងបាល់អញ្ចឹងពួកគាត់អាចទៅរួចទេពួកគាត់អាចទៅរួចទេហើយអញ្ចឹងក៏ពួកគាត់សុខចិត្តប្រកបនៅពាក្យកណ្ដាលអាជីពនេះព្រោះយើងដឹងហើយពៀនពាក្យកណ្ដាលអាជីពដូចយើងលេងថ្ងៃសៅអីចេះហ្នឹងបាទកាត់ក្រហមខាងណាកាត់ក្រហមខាង ISI Group United មិនរតនៈលើកមកទប់ចុងជើងបាល់ល្អតែផ្លាទៅវិញលឿនអត់ទេបាទអស់បាល់ជាបន្តសិនលេងសឹមសឹមសិនលេងសឹមសឹមចែកបាល់មកចောင်းនេះចែកបាល់មកត្រង់នេះបាទ ISI គេថាដាក់សម្ពាធខ្លាំងត្បិត10នាក់មែនតើ ISI ក្របខ្លាំងណាស់ ISI ក្របខ្លាំងណាស់ទម្រង់បែបនេះបើខ្ញុំគិតខ្ញុំគិតបើសិនជា ISI 11នាក់ទល់11នាក់ពឹសនការបបាក់ទប់មួយ ISI បន្តិចបាទបាក់ទប់ ISI បន្តិចបាទមួយញ៉ាកដាល់ផោតអូយបាទប្រាក់សុកញ៉ាកដាល់ថាឲ្យបាយញ៉ាកដាល់ថាសម្រួលលេងឲ្យ fair play បាទលោកវិទ្ធីណតាព្យាយាមបិជីប្រាប់ដើម្បីឲ្យលេង fair play បាទហើយថាគ្រូពេថាកំតងកំតងក៏សួរសិនបាទយ៉ាងណាទៅហើយសម្រាប់សេពេទូបាទយើងពួកគាត់ជាបុគ្គលិកក្រុមហ៊ុនផងគាត់មកលេងបាល់បាននៅល្ងាចល្ងាចនេះជួយក្រុមរួចពីការងារអញ្ចឹងអត់អាចទៅប្រកបពាក្យកដាអាជីពបានទេការក្រោបឈ្មោះឲ្យ blessing បាទ blessing ឡាកោបរទេសរបស់ ISI ក្រុមរត់ប៊ុនណូលើកមកត្រង់នេះបាទសានប៊ុនរត់នេះក៏ហក់តែតបានខ្ពស់ដែរឆ្កើមកខាងក្រោមវិញឲ្យឆនរាឆនរាកឹបមួយឆនរាមកជើងពីចម្ងាយនេះចេញទៅក្រៅហើយបាទណាឆនរានេះក្រុមទាំងពីរបាទគាត់ជក់ចិត្តអារម្មណ៍ណាបាទជក់ចិត្តអារម្មណ៍ណាទស្សនារូបភាពយឺតរបស់ឆនារ៉ាមិញទៅណាមរួចហ្វាំងមួយចង់ជើងឆ្វេងខ្ពស់ណាស់បាទចង់ជើងឆ្វេងនេះតែ1របស់ទុនការ៉ាឆនារ៉ាជាអ្នកគប់ទូទីទី70បាល់លទ្ធផល0ស្មើនៅឡើយទេបាទ15នាទី2ដងឬក៏យ៉ាងណាតែចុងម៉ោងយើងរៀងបបាក់ស្មានតិចបាទប្រយ័ត្នអាចុងម៉ោងនេះឯងបាទយ៉ាងណាអត់ហ្វូតទៅលេងជាបន្ត
បាល់ចំណាញ់មួងមេក្រាមួងមេក្រាអស់ទៅហើយមួងមេក្រាខ្សែការពារបាត់ជាប់ហើយមួងមេក្រាអស់ជាប់របស់ខ្លួនណាខ្សែការពារកាត់ចេញមកក្រៅតាន់សុខចិត្តឲ្យបាល់គប់ទូវិញបាទសុខចិត្តឲ្យបាល់គប់ទូវិញបាទចនច័ន្ទទីដែរអឺស្រ័យច័ន្ទអង្គច័ន្ទភក្តីបាទអង្គច័ន្ទភក្តីអង្គច័ន្ទភក្តីអស់មួយចាយបាល់មកជាបន្តកាប់មកត្រង់នេះទៅណាមរួយទេបាទជាប់ជើងខាងក្រុមអាយសាយក្រុមយូណៃតេដជាប់ជើងខាងក្រុមអាយសាយក្រុមយូណៃតេដចាយបាល់មកត្រង់នេះឲ្យមកកដាលកដាលទៀះមកជាបន្តទៀះមកជាបន្តហេមូនីហេមូនីទួបានកាត់លឿងមួយហើយកាកាដឺកាដឺកាត់ចូលមកក្នុងបាទចូលថ្នាក់របស់ណប់ចន្ទាទម្លាក់មកឲ្យហួរសម្បូទម្លាក់មកហួរសម្បូទម្លាក់មកហួរសម្បូហួរសម្បូលើកទៅត្រង់នេះប៉ះចុងជើងនឹងខ្សែអំរើតិចហើយក៏មួងមករាមួងមករាបានទៀះមកត្រង់នេះបាទISI គឺច្បាស់ច្បាស់ណាស់បាទក្រុម ISI គឺគាត់សុទ្ធច្បាស់ច្បាស់ណាស់សុំសរសើរកលាករប្រមាណរូបនេះគឺគាត់សុទ្ធច្បាស់ច្បាស់ណាស់មានកាដឺបាទមានមួងមេការាមានមិនរតនៈបាទគឺគាត់សុទ្ធច្បាស់ច្បាស់ណាស់អញ្ចឹងបបាក់ណាស់បបាក់ជាងគេគឺបាល់ចម្ងាយនេះតែម្ដងពឺស្នូកាគឺគាត់អត់ទាន់មានឱកាសទេសម្រាប់រកគ្រាប់បាល់បាទគ្រូអង្វើលោកទុំស្រ័យអត់សូវសប្បាយចិត្តប្រហែលនេះសម្រាប់ទំនងនេះរបស់កូនក្រុមរបស់ខ្លួនតបិតថ្ងៃនេះធ្វើអត់សូវបានល្អប្រហែលទេបាទធ្វើអត់បានល្អប្រហែលទេទស្សនាបាទទស្សនារូបភាពយឺតយឺតមួយជើងបាទមួយជើងស្រួចណាស់របស់មួងមករាអរគុណច្រើនសាហេតបាទអេមីនមានឆ្ងល់អត់មូលហេតុអីបានជាលីកពាក់កណ្ដាលអាជីពអ្នកលើកពានទទួលប្រាក់រង្វាន់ច្រើនជាងលីកអាជីពព្រោះស្ថិតនៅក្នុងការគ្រប់គ្រងរបស់សហព័ន្ធដែរសោះអត់ទេបាទសូមជំរាបជូនពានពាក់កណ្ដាលអាជីពមិនស្ថិតក្រោមសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទេគឺជាពានរបស់ឯកជនបាទរបស់ឯកជនរបស់ឯកជននេះប៉ុន្តែបើសិនជាគាត់សហការគឺសហការត្រឹមតែអាជ្ញាកណ្ដាលតែប៉ុណ្ណោះគឺមានគណៈកម្មការរៀបចំការប្រកួតគឺគាត់តាក់ទងអាជ្ញាកណ្ដាលរបស់សហព័ន្ធដើម្បីសុំអាជ្ញាកណ្ដាលមកកាត់សេចក្តីលោកពានរង្វាន់ពាក់កណ្ដាលអាជីពដោយឲ្យថវិកាក្រៅក្របខណ្ឌឲ្យមកអាជ្ញាកណ្ដាលនេះឲ្យតែតាមខ្ញុំដឹងណាបាទតែឲ្យគាត់ពាក់ព័ន្ធជាមួយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានថាគាត់អត់ស្ថិតក្រោមសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទេសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទេបាទគឺគាត់ជាពានរបស់ឯកជនបាទអញ្ចឹងប្រាក់រង្វាន់ទាំងគេទាំងយើងបាទថៃថាវ៉ាន់គឺពានរង្វាន់ពាក់កណ្ដាលអាជីពបានថាពានរង្វាន់ពាក់កណ្ដាលរបស់ពានរបស់ឯកជនគឺប្រកាសជាប្រាក់រង្វាន់ច្រើនហើយត្បិតគឺមានអ្នកឧបត្ថម្ភច្រើនផ្នែកទីផ្សារគេខ្លាំងបាទធម្មតាដូច KMA Champions League គាត់មានតាំងពី ISI Group ISI Group គឺមានបណ្ដាក្រុមហ៊ុនផ្សេងៗទៀតដូចជា Fusion ដូចជាពឺស្នកាដូចជាក្រុមហ៊ុនផ្សេងៗទៀតដើម្បីឧបត្ថម្ភនៅក្នុងពាននេះហើយបានប្រាក់រង្វាន់បាទបានប្រាក់រង្វាន់ហើយក្រុមពាក់កណ្ដាលជីបដែលចុះឈ្មោះចូលលេងបាទក្រុមពាក់កណ្ដាលជីបដែលចុះឈ្មោះចូលលេងត្រូវមានកូតាត្រឹមត្រូវតាមគណៈកម្មការរៀបចំការប្រកួតផ្ដល់ឲ្យហើយត្រូវបង់ប្រាក់ប្រមាណភាគរយចូលមកក្នុងពានឧទាហរណ៍បាទពានរង្វាន់ហ្នឹងប្រាក់រង្វាន់ $5,000 ដុល្លារដូច្នេះក្រុមត្រូវបង់ប្រមាណភាគរយតាមគណៈកម្មការរៀបចំការប្រកួតគាត់ផ្ដល់ឲ្យត្រូវបង់1%ត្រូវបង់ប្រមាណភាគរយ100ដុល្លារ200ដុល្លារអញ្ចឹងបើក្រុម30យើងដឹងហើយ100ដុល្លារដល់ពេលក្រុម30វា3000ទៅហើយបាទវា3000ទៅហើយមានការប្រាប់ដោកលាករលុនសបាត់លុនសបាត់កលាករលេខ23ដោចូលកលាករចនច័ន្ទរីដែនបាទបន្តការប្រកួតជាបន្តអត់តមិនដោទេបាទការប្រកួតអញ្ញាកណ្ដាលមិនលើឡើងមុនបាទអញ្ចឹងគោចាប់ដើមការប្រកួតសិនក្របជ័យជំនះរបស់ពុស្សនកាយកឈ្នះក្រុម TN កណ្ដាលក៏កើតឡើងដោយសារលុនសបាត់ដែលត្រៀមផ្លាស់ប្ដូរចូលមុននេះដែរមួងមេក្រាកាត់យកបាល់បានមួងមេក្រាទប់បាល់កុំឲ្យចេញអត់ទប់បាល់នេះកុំឲ្យចេញទាន់លឿនណាស់បាទមួងមេក្រាតែអញ្ញាកដាលបាទថាបាល់នេះគឺក្រៅខ្សែបន្ទាត់ទៅហើយបាទនាទីទី75នាទីទី75នាទីទី75កើតឡើងហើយលទ្ធផល0ស្មើនៅឡើយទេកីឡាករមានផ្លាស់ប្ដូរចូលរៀងខ្លួនចនច័ន្ទរីដែនកីឡាករលេខ16ចេញហើយចូលជំនួសដោយកីឡាករលុនសម្បត្តិកីឡាករលេខ23របស់ពឺស្នូកាអូតើរបស់មួងមេការាមួងមេការាចែកបកក្រោមនេះមួងមេការាឲ្យមិនរតនៈមិនរតនៈធ្វើឲ្យអត់តាន់ចេញទេបាក់ខ្សែការពារឆាបយកបាល់បានតែត្រឡប់ទៅវិញដោយកីឡាករសានសរុសានរត់បាទសានមុនរត់សានមុនរត់ទៅណាមិនតាន់ផុតទេបាទផ្ដាច់ឡើងមកលើវិញទីសិន
ตบมันตัดสันระบบกาเดอร์กาเดอร์จูนมาออยทุนกะราทุนกะราปล่อยมวงมาราไวไก่เชิงมวยตะนาพีออดพอดปิกไซกาปีระบบปืนสนาคาปืนสนาคาเอาตาไออาการระบบปืนสนาคาอัดตอนมีเนสปอร์ตมาจราเนสป่าใช้บาลมาชีพต่อใช้บาลมาชีพต่อป้อมอันมาตรังนี่อัดพอดปิซานบนรถซานบนรถตบบาลจบป่าจบเชิงปืนสนาคาปืนสนาคาตำแหน่งมาชีพต่อเทียดไอกระลาโกรถมนุรถมนุรถมนุชีเยี่ยมยอดจะล็อกบ่าวนาดำไปจูนบาลตะกันดำบอลครูตนาเลือกมาออยเลือกมาออยมารวมกรมระบบครูนคือหัวสมบูตื่นหน้าตอนบัสเซนมาซุดเซนมาซุดประเจนมวยสมาร์ทเลือกจึงตบมาแต่สนับเซนไปตู้เซนไปตู้เซนไปตู้ตุ่มเละมาเอาตรังในตบมาจ้องจึงมันทเวอตอนเจนทเวอมันก็อตอนเจนได้ว่ากาเปียบอกไอซ์ไอก็รอหน้าเนียกลาโกซานบนรถแต่กาเปียตบไอซ์ไอไอรอครบบาลบันมุนนี่กันรูปพิจารณาคนช่างงานสวรรค์บ่าชอบกลาโกจบจมเรือจีนปูกอดอดมินปัญหาที่กะลาโกจบจมเรือชีตคือปูกอดจบจมเรือชีตแต่บ่อยเปลี่ยนแปลงอาชีพคือกอดอาดักกะลาโกบอร์เทบานปีรูปในเลือดตีเลียนกะลาโกอาชีพบานปีรูปในเลือดตีเลียนนั่งบ่มรองปีบ้านจังเมื่อปูกอดจบจมเรือชีตปูกอดตะเลียนจมเรือชีตแต่อดมินปะปอลไอ้นั่งเปลี่ยนแปลงอาชีพไม่ติดบ้านสารบนรอดป่านนี้มาอย่างยาดาวโฟได้เลยยืมต่อหมูแมกราเนื้อแต่ละอ่อนล้างโจช่วยกรมหมูมังรัดกุพลาบดาวโจเลยบ่ามงมรัฐพายจะพลาดเอาโจมงมรัฐพลาดเอาโจจุนุเฮงทีน่าบ่าเฮงทีน่าบองร้ามาค้างพระโอวันปมใบเนี้ยบ่ามาค้างพระโอวันใบเนี้ยบ่ามาค้างพระโอวันใบเนี้ยนวลเบียสนางไอ้ในทเวกาอัดเซอร์จิฮอตประมาณนี้ผู้ให้มารวมกรองบอกลุงทเวบานรอได้ด่าสมเพียรคลางตะลึกกรองปืนสังกาที่ฮาสปรัมปีเลตพอลเนยแต่โซนสมานลาเรื่องกรมในปีนครองแวะปัดปลดในปีนวันเคมีแชมเปียนส์ลีกจึงไอ้บานเธอเลือกกรมหน้ากรมแตงปีปองการประวัติศาสตร์ชีทำไมระบกลุ้นล้างมากันแวะปัดปลดนี่ตาประวัติศาสตร์ชีทำไมนี่อาจบรรโตติดดาวเลือกเพี้ยนหรือก็บรรจับเตรมแต่กาประกวดเตรมตายปนเลยบ่ายังจำอดมือชีพต่อเตียนสันปุ้ยซานตียังไกลได้เบิ้งเจปีเมาบันไทมดับปรามในตีนี่เป็นซาสามเซมในตีเทียนี่แบบสมาบรรดาญาณามันเมาในเลือดตีเลียนเจ็ดสับปรำใบเนตีปีเนตีเทียดอ่ะแปดสับดับเนตีเทียดจอบมันมุมจังสโลมาซอดับปีเนตีกลับมาเชิงนี่หูยบากดกึศอัดจุบาได้บาลมันนี่บาดด้วยจันจราบตีเลียนมันดังว่าพื้นนกกาอาจจะโดนมุกนั่งกดด้วยเพื่ออัดจันเนี่ยจมหัวคลายระบายจะให้ค่ะระบายสลีกลิมด้วยโดนมุกตีเลียนเพื่ออัดจันเนี่ยด้วยเพื่ออัดจันมันพื้นนกกาด้วยจันจราบตีเลียนประกายออกคนฉลาดนะมีใครหาดับบลูทีเลียนเนี่ยได้ไปหาดับบลูทีเลียนบาปัญหาระบุเลือดตีเลียนเซนมันซุดเอ๋เซนมันซุดป่ะกดสมตะคบมาก็สมตะคบบวยฮอตได้เซนมันซุดก็แล้วก็ละอัดแม่มาตาก็เลยมันอ๋อเนี่ยก็แล้วก็เลยใบบาซานบุญร้อนนี่ก็ละอ๋อได้ป่ะบัดสาหัวป่ะบัดสาหัวเซนไปตู้แล้วก็เลยมาไพ่พรำมาพูดสงการเดือดเลยขยันเอาเปียกดาลมันนี่ทัวร์กิเซ่บาร์ลักอลิปรามกาปุกุดอกครูธนะอัดอายไปแห่บ้านนี่บาร์พิซาจ้าคนเชิญใจท่าตับไปแห่ปะฮองลุยปะฮองชาวไปตับปะฮองชาวไปบาร์มันรัตนะมันรัตนะบานมาเชิงสมดาวบนแต่ปะระบาตีลอนาไตตะกะลาโกยุจุนสวายเรียงไตตะยุบจุนสวายเรียงหล่อนนะไทม์เมาส์อัดโปรสมาร์ทไทม์ดับพรำที่พี่ดองในให้แฟนบอลไอซ์ไอแฟนบอลไอซ์ไอกับปงสไลด์บนเลือล่างบ่านี่ให้คือแฟนบอลปืนสนาคาแฟนบอลปืนสนาคากับปงได้บนเลือสำเร็จโฮกันเฉลยขึ้นนี่ชนลายเล่งชนลายเลี่ยงว่ะนั่นเลยว่ะชนลายเลี่ยงว่ะแฟนชาวไปดังทางนาทางในนี่โบราณเลยมันโบราณนะว่ะโบราณซองโบราณว่ะซองโบราณเลยมาไพ่มวยดับบ่เฮปืนสนาคาอ๋อบาลตัวนั้นเลย
កាសគ្រប់គ្រងឱកាសគ្រប់គ្រងឱកាសគ្រប់គ្រងរបស់ ISI ពីបិទបាំងបាទកន្លះក៏ហេងមនេះញ៉ាកដាលណាលើកបាទញ៉ាកដាលលើកឲ្យបាល់គប់ទូរកាត់ពឹសនៅការលេងលឿនលឿនបាទលោកទុំសរាយនៅអត់សក់ទេបាទត្បិតលទ្ធផលបែបនេះគឺមិនមែនជាការត្រូវការរបស់លោកទុំសរាយទេបាទជាប់ជើងមួងមករាបាល់ចេញក្រៅហើយអមិនឈ្មោះខ្ញុំបាទឈ្មោះអេដមីនកាដូបអេដមីនកាដូបបាទអឺរត់មនុស្សលេងអត់រត់មនុស្សលេងតែខ្លះខ້ອຍមួយរបស់ពុស្នកាស៊ីឡៃក៏ថាហាយបងស៊ីងមិនមែនមែនអេដមីនស៊ីងទេបាទខ្ញុំអេដមីនកាដូបបាទគាត់អេដមីនទាំង3សលេងប្រហែលប្រហែលគ្នាគ្រាន់ខ្ញុំរៀងព្រោះជាងតិចពុស្នកាពុស្នកាចាយមកឲ្យរត់មនុស្សរត់មនុស្សរត់មនុស្សចាយមកឲ្យសេងពេជ្រទូសេងពេជ្រទូអូយសេងពេជ្រនោះដល់បានល្អបាទពុស្នកាដូចគាត់ចាញ់ច្រាតទីលានមិនបងដល់មុខតំបន់គ្រួថ្នាក់របស់ ISI ធ្វើសើបានអូយអូយដោលក្នុងតាមអីមានការសុំទោសបាទមានការដោលក្នុងព្រោះក៏លោតទៅខាងធូការ៉ាក៏រត់ទៅដែរបាទដោលក្នុងដែរក្លាកោបរទេសដូក្លាកោបរទេសត្រាទីលាន ISI មានបរទេស2នាក់ព្រោះលក្ខខណ្ឌគេតម្រូវតែ2នាក់សម្រាប់ក្លាកោបរទេសអូបាទច័ន្ទហុងអរគុណច្រើនបាទ Idol ចូលមើលទៀតសួស្ដីបាទអរគុណច្រើនសម្រាប់ការផ្ដល់នៅលក្ខខណ្ឌបែបនេះបាទបាន1ទប់មិនដែរសិនចៃមកត្រង់នេះបាទគ្រប់គ្រងដល់ពឹសនៅកាសិនអត់តម្លាមសឹមសឹមក៏មកមកក្រៃមិនដល់ដោយប្រាថ្នាចៃបាល់បានល្អជួនទៅវិញបាល់ចេញទៅក្រៅបាទសេនម៉ាត់ស៊ូតសេនម៉ាត់ស៊ូតបាទគបទូបានទៅលើក្រុម ISI ក្រុមបាទរាភិរៈលើមួងមារ៉ាអមេកាផ្លាប់ដូរកឡាកោមួយរូបទៀតហើយបាទកឡាកោបរទេសចេញចូលកឡាកោបរទេសបាទដូរម្ដងពីររូបតែម្ដង ISI បាទលេខ19ចូលលេខ4នេះគឺកឡាកោបរទេសកឡាកោឈូវូបាទកោកឡាកោខ្សែបញ្ជាដូចឆ្នើមដែរឈូវូនេះឈូវូចេញចូលចំនួនកាដឺលេខ15 4កឡាកោរុនរ៉ានីរនរានីចូលចំនួនកឡាករប្រាក់សុកមកទៅបាទប្រាក់សុករៀងមានបញ្ហា14បន្តិចបណ្ដួនវាសនាតបមកជឿឡើងមកលើនាទីទី84នៅសល់6នាទីទៀតឯងម៉ោងធម្មតានឹងបញ្ចប់15នាទីកើតឡើងនឹងបានដឹងបាទអេដមីនបាច់អំបិលឲ្យពឹសនកាបន្តិចទៅបាទហើយខ្ញុំទៅបាច់ហ្នឹងចា say so forget me now see lie បាទ thank god it not pro បាទ thank god អត់តន់ឃើញទេបាទចេញតន់ចេញទៅក្រៅសារមានបញ្ហារបស់លើទីលានសានមិនរត់បាល់គប់ទូបានលើក្រុមពឹសនការត់បនូមួងមករាទៅទៀតហើយមួងមករាមួងមករាមួងមករារបស់ ISI ក្រុមស្វាងមួយមួងមករាមួងមករាកັບចូលទៅក្នុងខ្សែការពារផ្ដាច់ឡើងមកលើវិញបានល្អតាសង្គ្រោះបាល់បានត្រង់នេះបាល់ប្រហោងពោះសម្រាប់អ្នកគ្រប់គ្រងណាទៅជាថ្មីម្ដងទៀតហើយទៅតន់មិនតន់កឡាករបរទេសឈូវូនេះលឿនណាស្លាយបាល់ជិះក្រៅបាទកម្លាំងបើនិយាយពីប្រៀបធៀបមួយកឡាករបរទេសអត់ឈ្នះឈូវូទេឈូវូជាកឡាករបរទេសមួយដែលមានកម្លាំងហើយក៏ជាកឡាករបរទេសដែលមានល្បឿនដែរបានមកខេប៉ៅអត់មានទៅ KTV បាទហេងចូលអើយបាទតែ600នឹងចង់តឹងហងនាំបានមកខេបងម្ចាស់អើយមកទៅ KTV ហូបតែស៊ុបបានហើយបាទបងមានបញ្ហារបួសបាទដូចជាឆ្អល់ហើយឆនារ៉ាឆរារាកឡាកោរបស់
ពិសណកាដូចជាបញ្ហាចកេះឬក៏តកៀកហ្នឹងគេហៅឆ្អល់ឆ្អល់អាលាក់ដើម្បីធ្វើចលនាបន្តិចបាទពេលចលនាខាងពិសណកាគាត់លើអាលាក់ខ្ញោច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 បាទហើយក៏ចាប់ទាញដៃលើកឡើងមកដើម្បីតការប្រកួតជាបន្តអរគុណដល់ក្រុមហ៊ុន ISI Group ក្រុមហ៊ុន Fusion Steel Building នៅសជីវកម្មពិសណកាអន្តរជាតិបានឧបត្ថម្ភក្នុងពានរង្វាន់ KMA Champions League នេះរដ្ឋផាសូនស្មើនៅនាទីទី86ម៉ោងអាចថែម5នាទីសម្រាប់ការប្រកួតនេះព្រោះឯងមានបញ្ហារបួសច្រើនបងចុះក្រុមលេងតាមក្លឹបអាចចុះឈ្មោះប្រកួតបានអត់ពានរង្វាន់លេងតាមក្លឹបមិនចង់និយាយថាលេងតាមក្លឹបមិនកីឡាករលេងតាមក្លឹបគឺជាកីឡាករអាជីពមិនឬក៏ក្លឹបដែលនៅពានអាជីពបើក្លឹបនៅពានអាជីពគឺអាចចុះឈ្មោះប្រកួតបានទេបាទអត់អាចប្រកួតបានទេព្រោះឲ្យគាត់ជាពួកអាជីពជាក្រុមអាជីពទៅហើយគាត់អាចប្រកួតនៅពាក់កណ្ដាលអាជីពបានទេបាទរឡាយកីឡាករអាជីពគឺនៅលើទីលានគេឲ្យតែ2រូបទេហើយនឹងបំរុង2អញ្ចឹងក្នុងមួយក្រុមគឺមានកីឡាករអាជីព4លេង2បំរុង2កីឡាករប្រទេស2លេងនៅលើទីលានបាទលេងនៅលើទីលានបាទប្រាប់ play ដោយសានមុនរត់តាមចេញបាទកំទុះដោយរត់បនុមនុទៅមួយតែត្រឡប់ទៅវិញនឹងខ្សែការពាររបស់ក្រុមពុស្សកាមួងមករាមកសានមុនរត់សានមុនរត់បញ្ជូនទៅជាបន្តទៀតឲ្យធូការ៉ាទូក្រាតបោះមកឲ្យមិនរតនៈមិនរតនៈទូក្រងអត់ជាប់ទេបាទឆាបយកបាល់បានក្រុមពុស្សនការពុស្សនការបញ្ជូនលើជីវតបាទពុស្សនការបញ្ជូនលើជីវតចុចចង់ជើងមួយត្រង់នេះបាទតែមកអ្នកចាំទីនួនវាសនាដកទ្រូងមួយបាទក៏ទាត់បញ្ជូនឡើងមកលើលឿនលឿនអត់លេងនៅខាងក្រោមយូរទេត្បិតក្រុមត្រូវការជ័យជំនះហើយណាមួយ10ទល់11ផងបាទពុស្សនការបបាក់ទប់ ISI នៅមានមនុស្ស10នាក់អញ្ចឹងបើសិនជា ISI 11នាក់ដូចខ្ញុំនិយាយអញ្ចឹងបាទគឺបបាក់នឹងការទប់នេះកីឡាករអាជីពអត់បាទក្រុមមានហេងទីណាមើលកាលាកោណាកាបាទប៉ុន្តែឥឡូវក៏ដូរចេញហើយបាទ Hi admin បាទបងយ៉ាន់សួស្តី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 ណប់ចាន់ថាថាបញ្ជូនមកជាបន្តទៀតហើយស្លាប់ខាងឆ្វេងតម្លាប់ឲ្យអ៊ំថៅរៈអ៊ំថៅរៈញីចុងជើងមួយបញ្ជូនទៅជាបន្តឲ្យស្លាប់ខាងឆ្វេងជាបន្តទៀតឲ្យកូនមិត្តរួមក្រុមកូនក្រុមរបស់ខ្លួនចរណារាឆនរាផ្ទះបាល់មកជាបន្តជាប់ជើងឈូវឈូវផ្ទះផ្លាឡើងមកលើវិញញ៉ាកដាល់ហ្វោតហើយបាទលើកជើងខ្ពស់ពេកមិញញ៉ាកដាល់ហ្វោតហើយញ៉ាកដាល់ហ្វោតព្រោះឲ្យបាល់ហ្វ្រីគីកត្រង់នេះក៏ជាបាល់គ្រោះថ្នាក់ដែរបាទមិនរតនៈតែងតែរាប់រងនៅបាល់ត្រង់នេះហើយមិនរតនៈនេះបាល់ហ្វ្រីគីកក៏ធ្លាប់សួតបាល់ហ្វ្រីគីកឲ្យប្រកាសស្វ័យរៀងបាទយកឈ្នះក្រុមជាច្រើនទៀតដែរបាទលើកចុងជើងមិញប៉ះគ្នាជាមួយនឹងធូការ៉ាលើកជើងខ្ពស់ពេកមិញនេះមិនរតនៈរបាំង3នាក់ក្នុងនោះគឺមានកីឡាកររូបណាខ្លះឈរការពារនេះមើលទៅដូចជាមានហួរសម្បោមួយរបាំងនៅក្រោយទេមិនរតនៈរបាំងមានរត់បនុមានអីខ្លះហើយមិនមើលឃើញមិនរតនៈមិនរតនៈ ISI សង្ឃឹមលឹមមិនរតនៈសម្រាប់បាល់ហ្វ្រីគីកនៅចុងម៉ោងនាទីទី90លើតឡើងហើយនៅសល់តែម៉ោងបន្ថែមទេអញ្ញាកណ្ដាលមិនទាន់ផ្លុំកញ្ចែដើម្បីបន្ថែមម៉ោងបន្ថែមទេបាទមិនរតនៈមិនរតនៈមិនរតនៈជ្រុលហើយបាទជ្រុលហើយជ្រុលហើយទាត់ខ្ពស់ពេកបាទចង់មើលបាល់ពេលបន្តិចអត់អេដមីនបាទខ្ញុំចង់ជិះចង់ហ្នឹងតែថែម30នាទី2ដងទៀតចង់អស់ខ្យល់ហ៎បាទចង់អស់ខ្យល់ហ៎បាទបាល់ goal kick បាទបាល់ free kick ត្រង់នេះមិញគ្រោះថ្នាក់ណាស់បាទប៉ុន្តែយ៉ាងណាមិញគឺអាចសង្គ្រោះស្ថានភាពដែលមិនរត់ណាក់តត់ខ្ពស់ពេកទស្សនារូបភាពយឺតៗបាល់ free kick ត្រង់នេះបាល់ហ្វ្រីគីកត្រង់នេះបាទគាត់សម្ដៅមុំគាត់ចង់បតក់ប៉ុន្តែបតក់នេះបាទ
ការប្រកួតថែម3នាទីសម្រាប់ការប្រកួតវគ្គទី2 3នាទីនេះបើសិនជាស្មើ15នាទី2ដងនឹងកើតឡើងសម្រាប់ក្រុមទាំងពីរនៅវគ្គពាក់កណ្ដាលនៅវគ្គផ្ដាច់ព្រាត់សេងពេទូចោះចង់ជើងមួយបាល់ត្រង់នេះអ្នកណាសុទ្ធចូលនឹងម្ចាស់ពានណាបាទនាទីប៉ុណ្ណេះអ្នកណាសុទ្ធចូលនឹងម្ចាស់ពានណាបាទឈានដល់ការប្រកួតដល់ជួចចិត្ត3នាទីចុងក្រោយមិនមែនអ្នកក្លឹបអាជីពទេបងគឺលេងនៅតាមផ្លូវបាល់តតអូបានតាបានអត់អីទេបានបាទសិនជាអ្នកណាសុទ្ធចូលគឺអ្នកនោះហើយខ្លាចជាជើងឯក3នាទីចុងក្រោយសម្រាប់វាសនាក្រុមទាំងពីរបានឬក៏យ៉ាងណាឬក៏ត្រូវការ15នាទី2ដងទៀតបាទតាមមកក្រោយខ្ញុំចាំបាន15នាទី2ដងធ្វើឲ្យ downtown បរាជ័យក្រោមថ្មីជើងរបស់ក្រុមគ្រួសារប៊ីចេងក្រោយតាមស្មើ2ទល់នឹង2ក្រោយតាមស្មើ2ទល់នឹង2ឈានដល់បាល់កថែម15នាទី2ដងធ្វើឲ្យក្រុម downtown បរាជ័យក្រោមថ្មីជើងរបស់ក្រុមគ្រូសាប៊ីចេងធ្វើឲ្យគ្រូសាប៊ីចេងខ្លាចជើងឯងនេះជ្រើសរើសកាលទី3 15នាទី2ដងលើកនេះយើងបបាក់នឹងការស្មានដែរបាល់ goal kick នប់ចន្ទានប់ចន្ទាបាទនប់ចន្ទាដាក់បញ្ជូនមកត្រង់នេះទូម៉ាន់តេសិនអ៊ំថាវរៈបាទបញ្ជូនមករត់មនុស្សរត់មនុស្សបញ្ជូនមកត្រង់នេះទប1បាល់ចេញទៅក្រៅបាល់គប់ទូបានទៅលើសានមុនរត់លេងលឿនលឿនបាទចង់មកនេះហើយយោចាប់ទាញអញ្ញាកដាលអញ្ញាកដាលផ្លុំចែឲ្យហ្វោតបាទអញ្ញាកដាលហ្វោតឲ្យបាល់ពីនៅទៅកាន់ក្រុមពុស្នកាបាទអញ្ញាកដាលផ្លុំកញ្ចែវិញអត់ចង់លឺបាទចង់អស់ខ្យល់ហើយញ៉ាងដាលក្រុមណាចាញ់ចំណាចោះធ្លាក់លើកពីនបងអីគេអត់យល់ដែរបាទបាទជូនបានមកត្រង់នេះទប់មួយសិនទប់មួយសិនចោះចង់ជើងមួយបាទផ្ទះបញ្ចេញទៅក្រៅក្រុមមកបានចាប់ទាញតិចជាមួយឈនតារាតែអត់ទេបាល់ចេញទៅក្រៅបាល់គប់ទូបានលើក្រុម ISI បាល់គប់ទូអញ្ញាកដាផ្លុំកចាយបញ្ចប់ការប្រកួតទៅហើយលោកលោកស្រីនាងកញ្ញាប្រិមត្តទូរទស្សនិកជន15នាទី2ដងបានកើតឡើងនាពេលបន្តិចទៀតបានកើតឡើងនាពេលបន្តិចមកប្រើសម្រាប់15នាទីនៅវគ្គទី1ការប្រកួតរងចាំតែលោករដ្ឋវិនតាផ្លុំកចែបងចាប់ដើមការប្រកួតនៅវគ្គទី1តែប៉ុណ្ណោះបាទប្រហែលយើងចូលរួមទស្សនាចូលមកវិញបាទញ៉ាប់ទៅណាបាទញ៉ាប់ទៅណាចូលមកវិញមកបាទជ័យជំនះក្រុមណាក៏ចង់បានប្រាក់រង្វាន់ក្រុមណាក៏ចង់បានគេឈ្មោះសម្រាប់ក្រុមកីឡាករណាក៏ចង់បានប៉ុន្តែគឺត្រូវការប្រឹងប្រែងទាំងអស់ទាំងអ្នកគ្រប់គ្រងទាំងកីឡាករទាំងគ្រូបង្វឹកថ្នាក់ដឹកនាំគឺត្រូវតែសាមគ្គីគ្នាទាំងអស់តែម្ដងការប្រកួតចាប់ដើមការប្រកួតចាប់ដើមអេដមីនឈ្មោះអីបាទខ្ញុំប្រាប់ពីរដងខ្ញុំឈ្មោះអេដមីនកាដូបបាទ
លីរសាមូនីបាទថានិកអេដមីនដល់ហើយនេះបាទកាតក្រហមចាត់តាំងពីទីទីម៉ានដើមវគ្គទី1បាទដើមវគ្គទី1ដាច់ឡើងមកលើតាន់បាទដោយសារការពីរបស់ពឹសណូកាបាល់ចេញទៅក្រៅបាល់គប់ទូបានទៅលើក្រុម ISI បាទគឺមួងមករាឥឡូវកំពុងមានបញ្ហារបួសលើទីលានបាទអ៊ំថាវរៈកំពុងចេញទៅសម្រួលទៅសាយទៅសងលោកតាគៀបាទសួរថាយ៉ាងម៉េចទៅហើយបាទក្នុងនាមជាអ្នកប្រកបអាជីពដូចគ្នាបាទអញ្ចឹងគាត់ដឹងថាលមូលកពើទៅធ្វើម៉េចថាឆ្លោះកោដៃឆ្លោះកោជើងត្រូវធ្វើម៉េចធ្វើម៉េចទៀតបាទអញ្ចឹងគាត់ព្យាយាមស្រួលឲ្យគ្រូពេទ្យនោះក៏ចូលទៅបាញ់ spray ដើម្បីឲ្យស្រួលទៅសាយទៅសងលោកគេដែរសម្លេងហោកញ្ជឿនៅតែបន្តមានបាទអត់តាន់បាត់អត់តាន់បងទេបាទត្បិតការប្រកួតកំពុងផ្អាកបន្តិចដោយសារតែមានបញ្ហារបួសបាទមិនរតនៈបាទក្លាគាត់បញ្ហារបួសមិនរតនៈបាទមិនរតនៈក្លាគាត់កំពុងមានបញ្ហារបួសបាទគប់ទុះដោយសានមិនរត់ក្លាគាត់របស់ ISIគប់មកក្រោយវិញបាទផ្ដាច់ឡើងមកលើទៅឈូវូហកតែតមួយដោយធូនការ៉ាផ្ដាច់ឡើងមកលើវិញខ្សែការពាររបស់ពឹសណូកាតែត្រឡប់ទៅវិញទៅឈូវូបាទកីឡាករបរទេសពីររូបរបស់ ISI នេះធ្វើឲ្យសម្ពាធរបស់ក្រុមពឹសណូកាមានមួយកម្រិតដែរបាទព្រោះអីកីឡាករបរទេសគឺសន្ទុះគាត់ខ្លាំងណាស់បាទបាទពីនេះបាទគប់ទុះដល់ឲ្យសានមុនរត់ជាថ្មីម្ដងទៀតបាទកីឡាកររបស់ISI បាទតចង់ជើងឡើងមកលើទប់មួយសិនបែនតិចអត់ទេបាទវាស្នាអូខេអត់ទេអត់ឡាយទេបាទឈលីអត់ឡាយទេបាទមានការបញ្ហារបួសបាទញ៉ាកដាល់ហ្វោតស្រីកលីមងប្រុសស៊ូស៊ូបាល់ហ្វ្រីគីក្រាភិរៈដោយមួងមករាមួងមករាមួងមករាកីឡាករលេខ29ប្រធានក្រុមរបស់ក្រុម ISI Group United មួងមករាគៀកពាក់កណ្ដាលត្រាងដែរត្រង់នេះមួងមករាបាទប៉ះខ្នងរបស់អូយមិនប៉ះខ្នងទេបាទប៉ះកណ្ដាលដើមទ្រូងឆ្អល់ណាលោកអូយបាទឆ្អល់ណាបាទដួលដួលមែនតើឆ្អល់ណាអឡោបាទមកជើងរងបាល់ហ្វ្រីគីកមិននេះបាទលោកអ៊ំថាវរៈកំពុងជាកូនក្រុមបាទរតបនុយឆនដារានៅទីនោះបាទធុនការ៉ាណាកីឡាករប្រទេសរបស់ ISI Group ចងមុងនៅលើបាទប៉ុន្តែក៏ជាកីឡាករគ្រូថ្នាក់ដែរពុសកាស៊ូស៊ូសៃបេតូឆ្អល់ណាស់វ៉ាមកជើងវិញឆ្អល់មិនធម្មតាណាបាល់ហើយតងួនជើងរបស់មួងមករាយើងដឹងហើយវ៉ាមកជើងស្រួយណាស់វ៉ាអញ្ចឹងគាត់ព្យាយាមបាទយកខ្លួនឯងទៅពិតពាំងដើម្បីរៀបរៀងនៅក្របបាល់របស់គ្រូថ្នាក់នេះបាទត្បិតមិនគិតពីខ្លួនឯងទេត្រូវការជ័យជំនះក្នុងក្រុមជាដាច់ខាតបាទណប់ចន្ទាបាទអ្នកចាំទីរបស់ក្រុមពឹសណកាមានការផ្លាស់ប្ដូរកីឡាករខាងក្រុម
ហេងស៊ីណាអសុកស៊ីណាសុកស៊ីថាអេបាទសុកស៊ីថាចូលមិនចូលជំនួសកីឡាកររូបណាចេះមិនសុកស៊ីថាចូលជំនួសកីឡាកសេនម៉ាស៊ូតញ៉ាកដាលបោះបាល់តប1ហើយជាបន្តទៀតបាទលើក្រមកឲ្យស្លាប់ខាងឆ្វេងឲ្យសុកស៊ីថាបាទចេញទៅក្រៅបានបាល់គប់ទូរបស់ក្រុម ISI បាទគាត់ត្រូវ ISI ច្រើនណាស់បាទហូសុក RQ បាទតាមសិនគប់ទូរបស់ ISI ទុកមកសិនចង់ចត់ចង់ជើងមួយទប់បានបាទបញ្ជូនមកត្រង់នេះចត់ចង់ជើងបានល្អរបស់ធូនការ៉ាត្រាប់ឲ្យមួមេការ៉ាមួមេការ៉ាចាប់យកបាល់បានអ៊ំថាវរៈអ៊ំថាវរៈមួយស្មារជាមួយនឹងមួមេការ៉ាកាត់ចូលមកក្នុងនប់ចាន់ថាចាប់យកបាល់បានបាទមានញ៉ាំបាយនៅនៅទេត្រៃសុធានៅទេបាទនៅទេបាទអ៊ំថាវរៈចង់ដាច់ចង្កេះរបស់មួមេការ៉ាដែរមិញបាទនប់ចាន់ថាតែគាត់មិញអស់ជើងអស់ជើងអស់បន្លោះត្រូវសុទ្ធច្បាស់គាត់ខ្ញុំគាត់ផ្ដាច់យកបាល់រាតែម្ដងផ្សងសំណាងទៅគ្រូបានមានវាសនាត្រូវការទម្លាក់មកត្រង់នេះតែតមកអត់បានសម្រាប់ជាប់ជើងសានមុនរត់សានមុនរត់សានមុនរត់តត្រឡប់ទៅវិញបាទឲ្យប្រធានក្រុមមួងមេការ៉ាស្លាយបាល់អាញាកដាល់ហ្វូតបាទhai admin ba arena rang sai ba free kick ba free kick របស់ក្រុម ISI group ប្រាប់ភិរៈដមួងមេការ៉ាប្រធានក្រុមចែកបាល់ទៅស្លាប់ខាងស្ដាំអូមួយសិន8នាទីរំលងផុតទៅហើយសម្រាប់ការប្រកួតនៅវគ្គទី1 15នាទីនេះចោះចង់ជើងមួយក្រោះចូលក្នុងនប់ចាន់ថាហក់ចាប់ជាប់បាទអូយធូនការ៉ាគាត់ធូនការ៉ាគាត់រត់ទៅដែរតែថែបអត់ទាន់បាល់មិននេះគ្រោះថ្នាក់ណាតែបច្ចេកនៃសានមុនរត់ខ្សែការពាររបស់ ISI Group United បាទគបទូតាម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 បាទគ្រូថ្នាក់ណាបាល់មិញនេះបាទបងធីមណាវិនមើលទៅបាទអត់ដឹងដែរបាទស៊ូស៊ូពុស្នកាវិនវិនជួលមកក្រោមតតបាល់បញ្ចេញទៅក្រៅចអូអងច័ន្ទបែកដីបាទអងច័ន្ទបែកដីដូចចង់អស់កម្លាំងហ្មងមើលរៀងទៅគាត់បាទដូចចង់ស្លេកស្លេកអត់ស្រួលខ្លួនហ្មងស្លាយបាល់មួយឆាប់យកបាល់បានល្អមួងមេការ៉ានេះល្អណាស់បាទមួងមេការ៉ានេះល្អមែនទែនបងចែកបាល់មកជីបន្តអស់មួយតម្លាក់មកត្រង់នេះតែត្រឡប់ទៅវិញតែត្រឡប់ទៅវិញធ្វើឲ្យអត់តន់ចេញទេបាទកំពុងដូចជាមានបញ្ហាអអតែមូលកពើរបូតសោមជើងឯងបាទបញ្ជូនមកជីបន្តជាប់ជើង ISI គ្រប់អីយ៉ារត់ទៅអូយត្រង់នេះអត់បានល្អទេសម្រាប់សុកស៊ីថាជាប់ជើង ISI គ្រប់ជាប់ជើង ISI Group ចែកបាល់មកជាបន្តទៀតពើស្នូកាចែកបាល់ទៅត្រង់នេះពើស្នូកាចែកបាល់មកត្រង់នេះតែធ្វើអត់បានល្អទេបាទធ្វើអត់បានល្អទេសាន4រត់កីឡាករលេខ3បាទតែបញ្ចេញទៅក្រៅបានបាល់គប់ទូរបស់ពើស្នូកាបាល់គប់ទូរបស់ពើស្នូកាគប់ទម្លាក់មកឲ្យរត់បនុឬក៏អត់ទេថាទុកភិរៈនេះឲ្យរត់បនុវិញខានជួបយកឲ្យមានពុននៅបាទនេះតង់បាទមានហើយបាទមានហើយមានហើយមានប៉ំប៉ំហើយបាទ
សារីកលីមសារីកលីមអូបានល្អសារីកលីមអូបានល្អតែតែចូលមកក្នុងវិញអត់មានអ្នក support ទេបាទឈូកវូផ្ដាច់មួយជើងឡើងមកលើហកតែបានដោយធុនការ៉ាបញ្ជូនមកជាបន្តទៀតឲ្យឆនារ៉ាឆនារ៉ាថ្ងៃនេះមកលេងនៅក្រោមច្រើនបកាពីជាមួយនឹងលោកគ្រូអ៊ុំថៅរៈបាទកបទុះរបស់ឆនារ៉ាមុំអមរិតឆនារ៉ាឆនារ៉ាអោសទៅឆនារ៉ាអោសទៅហើយឆនារ៉ាបច្ចេកមួយស្មារឆនារ៉ាបច្ចេកមួយស្មារជាមួយនឹងរុនរ៉ានីរុនរ៉ានីរុនរ៉ានីឆនារ៉ាក្រោះចូលទៅក្នុងនួនវាសនាហក់ចាប់ទៅកឡោបាទទាញបាល់មកវិញតន់អត់ចេញទេបាទអត់ចេញក្រៅទេវាសនាលើកដៃជាសញ្ញាថាឈប់សិនបាទសម្រួលអារម្មណ៍សិនក្រុមយើងបាល់នេះបាទទស្សនារូបភាពយឺតៗទស្សនារូបភាពយឺតៗបាទលើកមកក្លោប៉ុន្តែចាប់ទាញយកមកវិញតែកំតនអាលទៅណាបាទអូនកងរៃទស្សនាការនៅគ្រប់គ្រងបាល់បានតម្លាក់មកខាងក្រោមតម្លាក់មកខាងក្រោមអ៊ុំថាវរៈអ៊ុំថាវរៈបញ្ជូនមករត់ប៊ុននូរត់ប៊ុននូបញ្ជូនទៅជាបន្តទៀតបាទបុកពីក្រោយតែអញ្ញាកដាក់លេងជាបន្តរបស់សានប៊ុនរត់សានប៊ុនរត់បាទសានប៊ុនរត់រត់ឡើងទៅលើព្យាបជាជាតាមត្រង់របស់ជួបមេសាជួបមេសាជួបមេសាក៏ជាអតីតកីឡាករអាជីពដែរសម្រាប់ជួបមេសាបាទលេងនេះប្រែកប្រាយបាទញ៉ាកដាល់ហ្វោតមានការបុកបាទជាមួយនឹងជួបមេសាបែបនេះញ៉ាប៉ះនេះជាមួយនឹងលុនសម្បត្តិសូមថាវរៈលេងខាងក្រោមសិនចន់ច័ន្ទតិដាអើអងច័ន្ទបាក់ក្ដីអងច័ន្ទបាក់ក្ដីបញ្ជូនមកឲ្យសុកស៊ីថាសុកស៊ីថាសុកស៊ីថាទប់មួយសិនសុកស៊ីថាទប់មួយសិនសុកស៊ីថាចែកមកកដាលតែឆាបយកបាល់បានបាទកាត់យកបាល់បានល្អបាទអាយស្អាយគាត់កាត់យកបាល់បានល្អគាត់ច្បាស់បុតគាត់ច្បាស់កាត់យកបាល់ត្រូវត្រូវហ្មងបាទបញ្ជូនចុងជើងមួយចាប់ទាញមកវិញបាទអូសមកត្រង់នេះបាទបញ្ជូនមកលេនស្លាបខាងក្រោមសិនបាទអង្គច័ន្ទភក្តីអង្គច័ន្ទភក្តីទាត់បាល់ផ្ដាច់ចេញទៅក្រៅសុកចិត្តឲ្យបាល់គប់ទុះបាទមួងមេការាកំឡុងស្នូលដ៏រឹងមាំរបស់ក្រុមអាយស្អាយក្រុមយូណៃតេដនាទីទី13នៅសល់តែ10នៅសល់តែ3នាទីទៀតទេយើងបញ្ចប់ការប្រកួតនៅវគ្គទី1សម្រាប់15នាទីដំបូងបាល់គប់ទូសរាភិរៈរាភិរៈបាល់គប់ទូសនេះឲ្យកីឡាករធួកេសេងបងណាគេនៅក្រោយមកខេមរៈសិរីមុនមកពាក់មួកលឿងនោះបាទចន់តែ1ឆាបយកបាល់បានរបស់ជូមេសាជូមេសាពេញមួយប៉ាំងប៉ិតប៉ាំងប៉ិតប៉ាំងបាទអ្នកមកខាងលើវិញឲ្យជូវជូវផ្ដាច់មកជើងបាទហកតែតមួយដោយធូនការ៉ាបាទរត់ប៊ុននូធ្វើឲ្យអត់ចេញទេចាប់យកបាល់បានទៅជួមេសាជួបស្លាយបាល់មួយទៀតអូចូលរំងគ្រូត្រាយប៉ិតប៉ាំងបានមិនបានប៉ិតប៉ាំងបាទខ្សែការពារសង្គ្រោះតាន់អូយស្បា3បាត់អត់ជាប់បាទ3បាត់អត់ជាប់ទេស្បាត់ជួមេសានេះឱកាសឱកាសមានឱកាសប្រាក់របស់ ISI ហើយនៅជាប់ជើងមួងមេការ៉ាមួងមេការ៉ាក៏អូសទៅចិត្តតែជំនាញអ្នកអូសតែម្ដងខាងលើប្រមាណអ្នកនេះសិតតែជំនាញអ្នកអូសខាងលើប្រមាណអ្នកនេះបាទមិនធម្មតាទេរបស់ក្រុម ISI បាទជំនាញអ្នកអូសតែម្ដងឯអ្នកបិទ10ប៉កែរបស់ពឹសណការអត់ចង់ធ្វើឲ្យបានទៀនបាទអត់ចង់ធ្វើឲ្យបានទៀនបាទទួលមកវិញតែត1ទប់1សិនរបស់ពឹសណការចេញមកអន្តិសិនជូបមេសាសោកស៊ីថាសោកស៊ីថាបញ្ជូនមកឆនារ៉ាឆនារ៉ាទៅអើយជាមួយនឹងហេងមូនីបាទចុកផ្លូវណាចុកផ្លូវតែបាល់កំពុងចាញ់សោកស៊ីថាងើបទៅលេងលឿនលឿនបាទចុកផ្លូវចុកពីក្រោយនេះគាត់មុនហ្នឹងបាទឆនារ៉ាគាត់ប្រើកម្លាំងពេកទស្សនារូបភាពយឺតៗណាអុកទឹះមកបាទបវេបវ៉ារត់លឿនបាទវេវ៉ារត់លឿនបាល់តាត់ចេញពីជ្រុងបាល់តាត់ចេញពីជ្រុងរបស់ក្រុមពឺស្នូកាឱកាសតាត់ចេញពីជ្រុងរាភិរៈនេះដោយមុំអមរិតមុំអមរិតបាទតាត់បាល់បតក់ពេកពឺស្នូកា ISI Group United តាត់បាល់បញ្ចេញឡើងមកលើវិញអញ្ញាកដាលផ្លុំកចាយបញ្ចប់ការប្រកួតនៅ15នាទីវគ្គទី1ដែលបដូរខាងគ្នាយើងចាំអត់មើល15នាទីជាបន្តទៀតសម្រាប់វគ្គទី2នៅពេលបន្តិចទៀតនេះថាតើក្រុមណានឹង
ទទួលបានជើងឯកពានរង្វាន់ KMA Champions League ថាតើបានឈានដល់វគ្គកាត់សេចក្តី11ម៉ែត្រឬក៏យ៉ាងណាបាទយើងនឹងរងចាំទស្សនាទាំងអស់គ្នាបាទរងចាំទស្សនាទាំងអស់គ្នាបាទនេះហើយក្រឡាកររបស់ក្រុម SI ហេងមនីបាទហើយនឹងក្រឡាកមួយរូបទៀតបាទឥឡូវកំពុងចែកគ្នាឲ្យប្រដៅខាងគ្នានៅពេលបន្តិចទៀតសម្រាប់ការប្រកួតរវាងក្រុមទាំងពីរតាពុស្នូកានឹងអាចរកគ្រាប់បាល់បានមុនឬក៏ SI Group United អាចរកគ្រាប់បាល់បានមុនយើងរងចាំទស្សនាបន្តិចទៀតនេះប្រហែលកំពុងអាចទៅណាយើងអត់បិទឡាយទេយើងនឹងធ្វើការផ្សាយផ្ទាល់រហូតដល់ចាប់ការប្រកួតតែម្ដងបាទតែពេលនេះខ្ញុំបាទនឹងក្រុមខាងខ្ញុំសូមសម្រាកនៅតាំងកាមេរ៉ាចោលបន្តិចទេបាទបន្តិចទៀតយើងវិលត្រឡប់មកជួបនេះវិញហើយព្រោះឈប់នេះគឺឈប់អត់យូរទេបាទបាល់កែបាល់កែចេញពីជើងក្រុមណាគេមែនក្រុមពុស្នូកាហ៎បាទណាល់តែចេញអោកាសរបស់ ISI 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 កឹបមួយ ISI ជើងពីចម្ងាយនេះបាទអត់មានអ្នកថែមទេបាទបន្តការប្រកួតនៅវគ្គទី2ជាបន្តសម្រាប់15នាទីនៅវគ្គទី2នេះSI ក៏បុកពឺស្នូកាក៏វាយបកលឿនបាទ10ទល់នឹង11នាក់លទ្ធផល0ស្មើរហូតបាទទៅដល់105នាទីហើយរូបភាពយឺតយឺតត្រង់នេះមកជើងមកប៉ះនឹងខ្សែការពីបានបាល់គប់ទូអមីនលមមរកអ្នកអង្គុយចិត្តនេះហើយបាទប្រុសទូប្រុសទូមានមកកណោបាទបាទមានការប្រាប់ដូរកឡាកោឡុងសុផានិតចូលហើយបាទឡុងសុផានិតឡុងសុផានិតចូលជំនួសរតបនុឡុងសុផានិតក៏ជំនាញដែរសម្រាប់ឡុងសុផានិតនេះបាទកំឡាំងស្នូលថ្មីបាទគ្រប់ទូអើគប់ទូរបស់ ISI រាប់រាក់គប់ទូនេះដោយធូគីសេងមួងមករាទូបាល់បានពុស្នូកាតាត់ឡើងមកលើវិញពុស្នូកាវាយបកវិញហើយបាទពុស្នូកាវាយបកវិញហើយបាទសានប៊ុនរត់សានប៊ុនរត់នេះគាត់ការពារគាត់រៀបរៀងបាល់បានល្អតសើគាត់សានប៊ុនរត់តសើមែនទេបងបាទហ្វ្រីគីកបាទយករកហ្វេនមកជាហៀងហៀរខាងនោះហ្វេនមកជាហៀងហៀរខាងនេះបាទហៅអ៊ំថាវរៈអ៊ំថាវរៈទប់មួយអ៊ំថាវរៈបញ្ជូនមកជាបន្តទៀតបាទតែឡើងមកលើឱកាសរបស់ពឺស្នូកាឱកាសរបស់ពឺស្នូកាច្រានបានទាប់ជើងជាប់ជើងជាប់ជើងជាប់ជើងពឺស្នូកាជាប់ជើងពឺស្នូកាឆ្កឹះទៅក្រោយវិញជាប់ជើង ISI ម្ដង ISI ISI បាច់ចាំងបន្ទើគ្នាដួលមួយទៅហើយបាទISI Group United 10បាទ10ជួមេសាជួមេសាបាទមានរឿងអីហ្នឹងបាទបាទមានអីគេហ្នឹងមានកាយគេហ្នឹងបាទមានកាយគេហ្នឹងឃើញមានក
ការតវ៉ាបាទលោកសំសុកនោះមានអីធ្លាក់ពីលើហ៎មានអីធ្លាក់ពីលើមែនបាទធ្លាក់អីគេនោះបាទបាទមានធ្លាក់អីមែនបាទដូចធ្លាក់អំពូលមិនដឹងអីមិនដឹងទេបាទតែម៉េចឲ្យយើងរើសចេញដើម្បីកុំឲ្យកីឡាករមានបញ្ហាពេលគាត់ស្លាយបាល់ស្លាយទៅបាទអូបែងពូលមែនបាទអូនោះក៏តិចពូលអូបាទតោះយកអំបោះមកបោះបងប្អូនបាទដឹងឮខ្ញុំនិយាយអត់ខ្ញុំនិយាយខាងនេះទៅបាទតែ1ឱកាសរបស់ SI នប់ចន្ទថាអូយបាទមិនអញ្ចឹងអូបាទផ្លាត់ទស្សនារូបភាពយឺតនេះអស់លីងមកអស់ហាលីងងងបាទអាឡៃទៅមើលអំពូលផ្លេចខ្លួនបាទបាទឱកាសរបស់ក្រុម HSI គាត់ឆ្មក់ឱកាសនេះបានល្អណាស់បាទគាត់ឆ្មក់ឱកាសនេះបានល្អមែនជាកំហុសរបស់មែនជារឿងរបស់ HSI ប៉ុន្តែជាភាពវៃឆ្លាតនិងជាកលល្បិចមួយដ៏ល្អរបស់ HSI ពេលប៉ុងមានរឿងអញ្ចឹងកីឡាករណាក៏គាត់ផ្ចង់អារម្មណ៍នៅក្នុងដែរបាទគាត់ចង់ដឹងរឿងអីដល់ពេលបានបាល់កែពឹបលឿនកីឡាករអត់ទ្រាំត្រៀមជើងរួចរាល់ទេបាទអូយណាប៊ីចូលមិញការបដូរនប់ចន្ទាមិញគាត់បដូរតន់បាទនៅខាងក្រោមនោះមិញបាទគឺរត់ទៅបាទគាត់ទៅថែមិញចុងជើងគាត់ឆ្កឹះមិញបើឆ្កឹះថាចុងជើងបានតិចចូលបាទបាទថាចូលមកគ្រប់មិញចប់ហើយបាទមានអីទៀតទេចប់សពគ្រប់ហ្មងបាទតការប្រកួតជាបន្តទៀតសម្រាប់ក្រុមណប់បាទសម្រាប់ក្រុមពឹសណកាយក្រុមច្រឡំក្រុមណប់ចន្ទាឆនារាក៏ចូលក្នុងទប់បាល់អូអូយបាទសេងបៃតូអើយអត់បដូរបាទបាល់មិនល្អណាសេងបៃតូមិននេះបាទគាត់សុកចិត្តទប់សិនបាទអត់ទេពឹសណកាយទៅដល់តំបន់គ្រោះថ្នាក់ដល់ខាង ISI ដូចត្រង់ចាញ់ច្រាបមិនដឹងទៅហើយលឿនល្អណាចែកបាល់បានល្អខ្សែការពារស្លាយបាល់តន់បាទស្លាយការពារស្លាយបាល់តន់ឡងសបាណិតតែតណាតផុតទៅជាប់ជើងមួងមករាមួងមករាហ្វាំងមួយមុំអំរិតជារៀមរៀងរាំងមួងមករាតណាតផុតបញ្ជូនមកក្រៅវិញសិនទប់ត្រង់នេះរៀងអាស្ដងទៅហើយបាទកាត់តម្លាក់មកឲ្យធូគីសេងធូគីសេងបញ្ជូនទៅជាបន្តឲ្យធូនការាធូនការាទះផ្លាមកជាបន្តវ៉ាន់ធូត្រង់នេះមួយជួបមេសាល្អណាស់ផ្ដាច់ចេញដល់អង្គច័ន្ទភក្តីបាទរត់មនុស្សដូរចេញហើយរត់មនុស្សដូរចេញហើយបាទបាទតតចេញពីជ្រុងចំណុចត្រង់នេះក៏គ្រោះថ្នាក់ដែរសម្រាប់ក្រុម ISI អើសម្រាប់ក្រុមពឹសណាការរាភិរៈដែលក្លាកោរុនរានីបាទធូមកគ្រាទៀតហើយសម្រាប់ក្រុមពឹសណាការបាទបាល់ត្រង់នេះបាទត្រូវធូមកគ្រាទៀតហើយចាប់ជើងខាងអាយសាយតសម្ដៅបុតណប់ចន្ទាចាប់ជាប់ណប់ចន្ទាបញ្ជូនមកវិញអូយបាទចុចចង់ជើងអាញាកដាហ្វោដោយបាល់ហ្វ្រីគីកទៅកាន់ក្រុមអាយសាយប៉ះនេះជាមួយសុកស៊ីថាពងលមួលសំគ្រេចចង់ជើងហើយបាទពងលមួលសំគ្រេចចង់ជើងហើយប៉ះនេះមួយធួគេសែងមែននេះអ្នកដាថាឲ្យរំកិលជិះក្រៅទៀតហើយក៏មានការសុំទោសដែរបាទសុកស៊ីថាក៏គាត់មកសុំទោសដែរ Fair Play គឺមិត្តរួមអាជីពអញ្ចឹងក៏អត់មានទៅខឹងសបាយគ្នាហើយក៏អត់មានប្រចង់បកកនៅភាពអវិជ្ជមានអញ្ចឹងដែរបាទ20 23នាទីនៅសល់តែ7នាទីទៀតទេយើងបញ្ចប់ការប្រកួតនៅវគ្គទី2នេះឈានដល់បាល់កាត់សេចក្តី11ម៉ែត្រការត្រៀមខ្លួនបានល្អឬក៏យ៉ាងណាសម្រាប់ក្រុមពឺស្នូកាការត្រៀមខ្លួនបានល្អយ៉ាងណាសម្រាប់ក្រុម ISI Groupចាំអត់មើលជាបន្តអាយស្អាយទប់បាល់បានល្អបាល់ជិះទៅក្រៅសានប៊ុនរត់ជួបមកត្រង់នេះទប់មួយចុះចុងជើងមួយ
លឿនណាមិនរតនៈលឿនណាស់បើលឿនណាស់កីឡាកររូបនេះជាប់ជើងឡុងសវណ្ណិតឆាបយកបាល់បានចែកបាល់មកត្រង់នេះអត់បានល្អទៀតហើយពឹសនការជាប់ជើងអ៊ំថាវរៈអ៊ំថាវរៈទាញមួយអ៊ំថាវរៈបញ្ជូនឡើងលើជាបន្តបែបបានឆ្កោះចង់ជើងមួយស្លាយយកបាល់បានល្អពីក្រុម ISI តែត្រឡប់ទៅវិញនៅអង្គច័ន្ទភក្តីអង្គច័ន្ទភក្តីជាប់ជើងមួងមករាឆ្កោះចង់ជើងបានល្អណាស់សម្រាប់អ៊ំថាវរៈបាទមានការរាប់ដោកឡាកោកឡាកោលេខមិនចេញមិនដោចូលបាទកិច្ចសុវរៈបុតលេខមិនចូលចេញមិញទេបាទតាមឡាបកោពេជ្រវិធីយាយុទ្ធពេជ្រវិធីយាយុទ្ធចាញ់ហើយបាទចូលជំនួសកឡាកោកិច្ចសុវរៈបុតមកជើងពីចំងាយនេះទស្សនភាពយឺតយឺតមកជើងពីចំងាយបាទរបស់ក្រុមអាយស្អាយបាទស្មើពេលនាទីមែនបងបាទបើស្មើពេលនាទីបាទនៅសល់តែ5នាទីទៀតតែប៉ុណ្ណោះនៅសល់តែ5នាទីទៀតប៉ុណ្ណោះយើងនឹងដឹងថាបាទ1 1 1 1បាទ1 1ឆនារ៉ាឆនារ៉ាតម្លាក់មកជីបន្តឲ្យសុកស៊ីថាសុកស៊ីថាធ្វើឲ្យបានល្អកេសោវរៈបុតកេសោវរៈបុតបញ្ជូនមកក្រោមកេសោវរៈបញ្ជូនមកក្រោមឲ្យអហួសអោមុំអំរិតតម្លាក់មកត្រង់នេះឱកាសរបស់ពឹសណូកាឱកាសរបស់ពឹសណូកាបាល់នេះក្រៅហ្គោលនេះបាទក្រៅហ្គោលសេងបីទូអើយបាទស្ដាយណាសេងបីទូស្ដាយណាបាល់ត្រង់នេះរូបភាពយឺតយឺតណាស់បាទបកគោលទី1ស្អាតណាស់ចូលប្រឡោះឃ្លៀករបស់នួនវាសនាចូលប្រឡោះឃ្លៀករបស់នួនវាសនាមែនប៉ុន្តែបាល់ចេញទៅក្រៅបាទរូបភាពយឺតយឺតរបស់សេងបៃទូកប់មកមកជើងចោកបានល្អណាស់សេងបៃទូសេងបៃទូមានឱកាសហើយតែមិនទាន់មានសំណាងផើតពោះផើតពោះណាស់សម្រាប់អ្នកគ្រប់គ្រងមុននេះកំពុងតែមានបញ្ហាតែឲ្យសេងពេជ្រទូក៏ចោកចង់ជើងវិញអស់ហើយបាទអូយបាទទាំងកីឡាករទាំងក្រុមវឹកទាំងហ្វេនអ្នកណាមិនបុកពួរព្រះអង្គម្ចាស់ហើយមកគ្រប់មិញនេះបើចូលចាប់សាប់គ្រប់បាទបើចូលចាប់សពគ្រប់ប៉ុន្តែកុំលេងដោយមើងងាយចូលហើយតែលេងដោយមើងងាយគេអាចគេកែបាល់ភ្លាមចូលភ្លាមដែរហោបាយហើយនៅបងអាត្មានឹងនៅទេអាសង្ហាគុណអាសង្ហាកូនខ្មែរឡំអាសង្ហាគុណខ្មែរអាសង្ហាគុណខ្មែរយើងគឺឡៅយន្ត្រីបាល់ goal kick ដល់នួនវាសនាអ្នកចាំទី ISI គ្រប់នួនវាសនានេះជួយក្រុម ISI គ្រប់ច្រើនរដូវកាលដែរហើយសម្រាប់កីឡាករជើងចាស់រូបនេះបាយទីទៀតជាបញ្ចប់ការប្រកួតហើយបាទផើតពោះរៀងរៀងហើយបាទម៉ោងចុងក្រោយនេះផើតពោះរៀងរៀងខ្លួនសម្រាប់អ្នកគ្រប់គ្រងទៅយីថ្មីម្ដងទៀតបាទពឺសណការទៅយីថ្មីម្ដងទៀតបាទពឺសណការពឺសណការទៅយីថ្មីម្ដងទៀតពឺសណការទៅយីថ្មីម្ដងទៀតពឺសណការអោចូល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 ចែកបាល់ត្រង់នេះអត់ស្មើគ្នាទេបាទខ្សែការពារតាមរៀងរាំងបានបាល់តាត់ចេញពីជ្រុងបានបាល់តាត់ចេញពីជ្រុងតាត់បាល់ផ្ដាច់ចេញទៅក្រៅនេះដោយកីឡាករសានប៊ុនរតបានសានប៊ុនរតជួយសង្គ្រោះមកគ្រាប់នេះបានសានប៊ុនរតជួយសង្គ្រោះមកគ្រាប់នេះហើយពឺសណការអាចរកគ្រាប់បាល់ត្រង់នេះបានឬក៏មិនបានអាចរកគ្រាប់បាល់ត្រង់នេះបានឬក៏បានរ៉ាភិរៈដោយលុនសម្បត្តិពេជ្រពេជ្រឬក៏លុនសម្បត្តិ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 អត់មានអ្នកតែមទេបាល់បាល់នេះកំពុងមានបញ្ហារបួសមួយទៀតហើយនៅលើទីលានបាក់កីឡាកររបស់ក្រុម ISI Group United បាទវីចន្ទរាដល់ដំណាក់កាលនេះឲ្យកីឡាករណាក៏អស់ជើងដែរបាទនៅសល់តែ2នាទីទៀតទេយើងបញ្ចប់ការប្រកួតហើយយើងឈានដល់បាល់កាត់សេចក្តី11ម៉ែត្រទស្សនាបាទ
តាជីតទៀតនួនវាសនាក៏ឈឺចង្កេះដែរបាទហត់ដែរហើយនួនវាសនាចុងម៉ោងនេះពិសនការស្ដារស្ថានភាពបានវិញល្អបានថាការវាយបោករបស់គាត់រៀងល្អជាងការពីលេង3តង់កន្លងទៅបាទការពីលេង3តង់កន្លងទៅគឺពិសនការអត់សូវទេបាទអត់សូវទេអត់សូវជាមានសកម្មភាពក្នុងការវាយបោកឯងបានន័យថាណុបចន្ទាធ្វើការច្រើននឹងខ្សែការពីធ្វើការច្រើនចាំអីមិញបាទចាំផ្លូវចាំផ្លោកអះចាំអាចិត្តផ្លូវជ្រុលមាត់អ្ហអូយព្រះអង្គម្ចាស់ឲ្យចាំឡៃនេះមិនធម្មតាបាទស្លេកប្រវេមាត់គឺថានារីនារីគ្មានថ្ងៃយល់ទេចាំឡៃនេះវាហួលអាហួលហ្នឹងបានថាអាកូនឃ្លី2ហ្នឹងវាឡើងមកលើបាទដល់ពេលយើងចាក់ទឹកឲ្យលោលោចាក់ទឹកលោលោវាតិចវារត់ទៅក្រោមវិញហើយអា2ហ្នឹងបាទនារីគ្មានថ្ងៃយល់ទេព្រះអង្គម្ចាស់ឲ្យម៉ាំងស្លេកប្រវេមាត់អាហ្នឹងកុំច្រឡំបាទស្វាយប្រវេមាត់កັບដាច់បានល្អចាយបានមកត្រង់នេះខ្សែការពាររៀងបានល្អពីទុំពីអ៊ំថាវរៈអូយបាទខ្សែការពារចង់ប្រហែសដែរខាងពឹសណូកាចាយបានមកត្រង់នេះឲ្យសុកស៊ីថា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 ញាក់អត់ផុតទេញាក់អត់ផុតទេសុកស៊ីថាញាក់អត់ផុតពីខ្សែការពាររបស់អាយសាក្រុប United ទេបាទអត់ផុតពីទូគីសេងទេបាទចេញក្រៅបាល់គប់ទូបានទៅលើក្រុមអាយសាក្រុប Unitedរាភិរៈគប់ទូដោយហួរមួងមេក្រាណែរូបភាពយូរត្រង់នេះខ្សែការពារ2បិទអត់ជាប់4ទប់អត់ជាប់បាទអ៊ំតៅវរៈ1ទប់ជាប់បាទម៉ោងបញ្ចប់ហើយរងចាំតែកញ្ចែអាញាកដាផ្លុំបញ្ចប់ការប្រកួតញាកដាផ្លុំបញ្ចប់ការប្រកួតទៅហើយលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនិកជនជាទីមេត្រីម៉ោងបន្ថែម15នាទី2ដងបានបញ្ចប់យើងឈានដល់ការប្រកួតឈានដល់វគ្គកាត់សេចក្តី11ម៉ែត្រឈានចូលដល់វគ្គកាត់សេចក្តី11ម៉ែត្រថាតារវាងក្រុមពឹសស្នកានិង ISI ក្រុម United តើក្រុមណានឹងទទួលបានជ័យជំនះនៅក្នុងវគ្គទី2នេះអត់ទេអត់ទេហ្នឹងហើយអត់ទេអត់ទេនៅប៉ុណ្្នឹងដែរទៅបាទមិនមានប្រិមិត្តយើងសួរបាទប្រិមិត្តយើងអាចទុះទាលេងលេងបាទអាចទុះទាលេងលេងតែតើក្រុមណាបាទក្រុមណាក្រុមណីយើងបាទក្រុមណាក្រុមណីយើងបាទរងចាំអត់មើលទាំងអស់គ្នាថាតើក្រុមណានឹងទទួលបានជើងឯកក្នុងរដូវកាលទី4ពឺស្នកាឬក៏ ISI Group United វែរុនធុតវែរុនថើនបានមកដល់ហើយវែរុនធុតវែរុនថើនបានមកដល់ហើយសម្រាប់ក្រុមទាំងពីរវាដល់ជួចចិត្តអារម្មណ៍កំពុងតែរើសនៅទីលានតាតាទៅខាងណាខាងណៃសម្រាប់ក្រុមទាំងពីរមួងមករាហើយនឹងអ៊ំថាវរៈញាកដាថាយើងជ្រើសរើសខាងណោះឬក៏ខាងនេះអ្នកណាជាអ្នកតតមុនបាទកំពុងតែជ្រើសរើសគ្នា
ថាតើអ៊ុំថាវរៈពឺស្នូកាតតមុនឬក៏អាយស្អាយតតមុនអញ្ញាកដាលបកកថាក្រុមនេះគឺអាយស្អាយគ្រប់បញ្ញាឲ្យពឺស្នូកាតតមុនបាទរុនធុតរុនថានជក់ចិត្តដិតអារម្មណ៍សម្រាប់ការប្រកួតនេះបាទគ្រប់អធិស្ស្រ័យប្រមត្តមិញយើងផ្លាស់ប្ដូរចរន្តអគ្គិសនីម្ដងទៀតឥឡូវយើងបានត្រឡប់មកវិញហើយសម្រាប់ភ្លើងរបស់យើងបាទយើងចាំអត់មើលទាំងអស់គ្នាតើតើការប្រកួតក្រុមណាទទួលបានជ័យជំនះក្រុមណាទទួលបានជ័យជំនះនេះហើយគឺជាក្រុមរបស់ពឺស្នូកាបាទគ្រប់អធិស្ស្រ័យប្រមត្តបងបាទគ្រប់អធិស្ស្រ័យគ្រប់អធិស្ស្រ័យមិញយើងផ្លាស់ប្ដូរចរន្តអគ្គិសនីតិចបាទផ្លាស់ប្ដូរចរន្តអគ្គិសនីត្រឡប់មកវិញហើយបាទត្រឡប់មកវិញហើយអធិស្ស្រ័យម្ដងហើយម្ដងទៀតបាទអធិស្ស្រ័យម្ដងហើយម្ដងទៀតជាស្រ័យអាស្រ័យបាទមកវិញហើយមកវិញហើយបាទមកវិញហើយអូយបាទមកវិញហើយមកវិញហើយមកវិញអើយបាទមកអមចាស់ហើយមកវិញហើយបាទអ្នកគ្រប់ត្រពឺស្នូកាឆនដារ៉ាឆនតារាជាអ្នករាភិរិយបាល់ត្រង់នេះមុនឆនតារាឆនតារាឆនតារាឬក៏នួនវាសនាឆនតារាមួយតលឹងសនមួយតលឹងសនហើយបាទមួយតលឹងសនឆនតារាអាចរកក្របបានទី1ដោយបាល់ដោយបាល់កាត់សេចក្តី11ម៉ែត្រនេះជូនដល់ក្រុមពឺស្នូកាមុននួណប់ចន្ទថាអាចសង្គ្រោះបាល់នេះបានឬក៏យ៉ាងណាតារាភិរិយបាល់ត្រង់នេះដោយរុនរានីរុនរានីរុនរានីឬក៏ណប់ចន្ទារុនរានីដាក់ចកេះណប់ចន្ទាបាទមួយស្មើមួយស្មើអាយ៉ាច្រឡំ10ទល់នឹង0បាទមួយស្មើបាទមួយស្មើមួយស្មើមួយស្មើក្របបន្តទៀតនេះរាភិរៈដែលកាឡាកោលុនសម្បត្តិលុនសម្បត្តិហើយដល់ក្របបាល់ទី2ឲ្យក្រុមពឺស្នូកាបានឬក៏យ៉ាងណាលុនសម្បត្តិដល់វគ្គនេះអ្នកណាក៏ភ័យអ្នកណាក៏បុកពោះដែរបាទអ្នកណាក៏ភ័យអ្នកណាក៏បុកពោះដល់វគ្គនេះបាទកាឡាកោភាកភាកច្រើនកាឡាកោដែលរងសម្ពាធច្រើនបំផុតគឺវគ្គនេះបាទនួនវាសនាឬក៏លុនសម្បត្តិនួនវាសនាឬក៏លុនសម្បត្តិលុនសម្បត្តិបាទលុនសម្បត្តិអាចរកគ្រាប់ទី2ជូនក្រុមជូនក្រុមពឺស្នូកា2ទល់នឹង0ណប់ចន្ទថាវិញណប់ចន្ទថាអ្នកចាន់ទីរបស់ពឺស្នូកាម្ដងណប់ចន្ទថាអាចសង្គ្រោះបាល់នេះបានឬក៏យ៉ាងណាបាទឬក៏យ៉ាងណាកីឡាករបរទេស PC ធូនហ្គារ៉ាឡាកោសញ្ជាតិនីជេរីយ៉ាដែលប្រកបអាជីពបាល់ទាត់នៅលើទឹកដីកម្ពុជាជាច្រើនឆ្នាំណាស់មកហើយក៏ជួយក្រុម ISI Group United ឡើងមកដល់វគ្គបដាច់ព្រាត់ជួបនឹងក្រុមពឺស្នូកាហើយឈានដល់វគ្គកាត់សេចក្តី11ម៉ែត្រធូនការ៉ា
វគ្គនេះអ្នកទស្សនាបានចិត្តដល់ 1K បាទអ្នកទស្សនាបានឈានដល់1K វគ្គដករុនធុតធូនការ៉ាធូនការ៉ាឬក៏ណប់ចាន់ថាណប់ចាន់ថាអូយបាទណប់ចាន់ថាណប់ចាន់ថាអាចសង្គ្រោះបាល់នេះបានណប់ចាន់ថាអាចធ្វើឲ្យសម្លេងហ្វេនហូកអញ្ជ្រាវធូនការ៉ាធ្វើអត់ទាន់បានអត់ទេសម្រាប់គ្រាប់ទី2របស់ក្រុម ISI Group របស់ក្រុម ISI Groupនួនវាសនាអាចស្ដារស្ថានភាពឲ្យល្អឡើងវិញឬក៏យ៉ាងណាសម្រាប់គ្រាប់ទី4នៃការបាល់ពីនៃ11ម៉ែត្រហើយក៏ជាគ្រាប់ទី3របស់ពឺស្នាកាមុំអំរិតអតីតកីឡាករលេងនៅពានពាក់កណ្ដាលអាជីពជាច្រើនឆ្នាំទាំងនៅក្រុមអូម៉ាល់ក៏ធ្លាប់លេងទាំងនៅក្រុមដូនពេញក៏ធ្លាប់លេងឥឡូវមកប្រកបអាជីពពាក់កណ្ដាលអាជីពមកប្រកបវិស័យបាល់ទាត់ពាក់កណ្ដាលអាជីពជាមួយនឹងក្រុមពឺស្នូកាជួយឲ្យពឺស្នូកាឈានដល់វគ្គផ្ដាច់ព្រាត់ជួបជាមួយនឹងក្រុម ISI គ្រប់នៅវេលានេះមុំអមរិតមុំអមរិតអាចជួយឲ្យក្រុមមានសង្ឃឹមច្រើនឬក៏យ៉ាងណាបុកពោះឲ្យបាទមើលអាវភពភពនឹងបេះដូងតើបាទមុំអមរិតមុំអមរិតឬក៏នួនវាស្នាបាល់នេះ50 50ទេមុំអមរិតមុំអមរិតអាចជួយឲ្យពឹសសូកាបាន3គ្រាប់នាំមក2គ្រាប់ទៅលើក្រុម ISI គ្រប់នៅបាល់កាសេចក្តី11ម៉ែត្របាល់កាសេចក្តី11ម៉ែត្រមុំអមរិតធ្វើបានហើយនួនវាស្នាធ្វើអត់សូវបានល្អទេសម្រាប់3គ្រាប់ដំបូងថាតើថាតើពឺស្នាកាណប់ចាន់ថាអាចសង្គ្រោះបាល់នេះបានឬក៏អត់បើសិនជាណប់ចាន់ថាសង្គ្រោះបាល់នេះបានគឺថាសង្ឃឹមសង្ឃឹមច្រើនបាទសង្ឃឹមច្រើនរ៉ាភិរៈដោយកីឡាកររីចាន់វីចាន់ដារ៉ាកីឡាករ45របស់ ISI Group Unitedវីចាន់ដារ៉ាក៏ជាចំណែកមួយជួយក្រុម ISI គ្រប់ដែរវីចាន់ដារ៉ាដាច់ចកេះបាទដាច់ចកេះណប់ចាន់ថាយ៉ានៅសល់គ្រាប់ទី4របស់ក្រុម2គ្រាប់រៀងរៀងខ្លួនគ្រាប់ទី4រាភិរៈដែលសេងបៃទូកីឡាកររបស់ពឺស្នូកាសេងបៃទូរកបានគ្រាប់បាល់ច្រើនគ្រាប់គួសមដែរតម្រុំជួយដល់ក្រុមឡើងមកកាន់វគ្គផ្ដាច់ព្រាត់សេងបៃទូក៏ជាកីឡាករចំណូលថ្មីសម្រាប់រដូវកាលថ្មីនេះដែលជួយពឺស្នូកាឡើងមកកាន់វគ្គផ្ដាច់ព្រាត់រដូវកាលទី4ពានរង្វាន់ពាក់កណ្ដាលអាជីពដល់ធំជាងគេនៅកម្ពុជាសេងបៃទូសេងបៃទូអូយតែចាញ់តែចាញ់តែចាញ់ឲ្យនួនវាសនាតែចាញ់ឲ្យនួនវាសនានួនវាសនាបងអាដំណើរនេះបានហើយគ្រាប់បាល់ទី4ធ្វើបានអត់ទេប៉ុន្តែបាល់ណប់ចន្ទាអាចរៀបរៀងគ្រាប់បាល់ទី4នេះបានណប់ចន្ទាក៏នៅតែជាកីឡាករឬក៏អ្នកចាំទីដ៏អស្ចារ្យមួយរបស់ពឺស្នូកា4គ្រាប់រំលងផុតតែដល់គ្រាប់ទី4របស់ក្រុមISI គ្រប់រាភិរៈដែរហេងមូនីកីឡាករលេខ8របស់ ISI Group United ខ្សែការពារដ៏រឹងពឹងធ្វើឲ្យមិនធ្វើឲ្យពឹសនការពិបាកក្នុងការរកគ្រាប់បាល់នៅ120នាទីកន្លងមកនេះហេងមូនីហេងមូនីណប់ចាន់ថាសង្គ្រោះបាល់អត់ហេងមូនីហេងមូនីចូលមួយទៀតដែរ3ស្មើ3ស្មើឈានដល់វគ្គដល់រន្ធត់គ្រាប់បាល់ទី5កើតឡើងឬក៏អត់សម្រាប់ក្រុមពឺស្នូកាគ្រាប់បាល់ទី5គ្រាប់បាល់ទី4ហើយក៏ជាបាល់ចុងក្រោយសម្រាប់ពឺស្នូកាប្រសិនបាទចូលអ៊ុំថៅរៈអ៊ុំថៅរៈអតីតកីឡាករជំនឿជាតិកម្ពុជាអតីតកីឡាករ Naga World ជួស្បែកជើងក្នុងអំឡុងឆ្នាំ2017បានមកជួយក្រុមពឺស្នូកាជាគ្រូបង្គោលផងហើយក៏ជាកីឡាករផងនៅក្នុងប៉ុន្មានប្រកួតចុងក្រោយសម្រាប់ជួយកូនក្រុមរបស់ខ្លួនឡើងមកដល់វគ្គផ្ដាច់ព្រាត់អតីតកីឡាករជំនឿជាតិ
មានឈ្មោះបាត់សម្លេងយ៉ាងច្រើនហើយក៏ជាកីឡាករដែលមានបបិសោចានៅលើទីលានទាំងស្វាយសបនិមិត្តណែអ៊ំថៅរៈធ្វើបានសម្រាប់4តលនឹង4តលនឹង3ក្របបាល់ចុងក្រោយប្រសិនបាននប់ចន្ទថាសង្គ្រោះក្របបាល់នេះបានមកចាស់ពៀន KMA Champions League រដូវកាលទី4យើងនឹងបានឃើញយើងនឹងបានឃើញយើងនឹងបានឃើញថាតើវីរៈបុរសវីរៈបុរសរបស់វីរៈបុរសរបស់ពឺស្នូកាជាណប់ចន្ទថាឬក៏វីរៈបុរសរបស់ ISI គ្រប់ជាមួងមេការាកីឡាក៏ដែរប្រកបអាជីពពាក់កណ្ដាលជីវច្រើនហើយក៏បត់ពិសោធន៍សាហាវជើងក៏ខ្លាំងតិចនិចក៏ខ្ពស់សម្រាប់មួងមេការាមួងមេការាច្បាស់បុតណាយើងឃើញការសុទ្ធការប្រកួតកន្លងមួងមេការាច្បាស់បុតតែប៉ុន្តែសម្រាប់ការប្រកួតពីនេះតើមួងមេការាច្បាស់បុតឬក៏អត់គ្រាប់បាល់មួយនេះគឺជាគ្រាប់បាល់ជ័យជំនះហើយមួងមេការាមួងមេការាអាចរកគ្រាប់បាល់អាចរកគ្រាប់បាល់ឲ្យ ISI បានបាទ4ទល់នឹង4អត់ម្នាក់មួយ4ស្មើយើងថែម្នាក់មួយគ្រាប់អ្នកមួយគ្រាប់នេះតាសុតចូលជ័យជំនះសុតអត់ចូលចាប់ហើយបាទនេះរាភិរៈដល់ឡុងសុផាណិតឡុងសុផាណិតឡុងសុផាណិតកាលខ្លួន29របស់ពឺស្នាកានួនវាស្នាឬក៏ឡុងសុផាណិតបុកពោះណាដល់វគ្គនេះបុកពោះណាឡុងសុផាណិតឡុងសុផាណិតសិតអភ័យដូចគ្នាបាទអ្នកចាន់ទីក៏ភ័យអ្នកតតក៏ភ័យដំណាក់កាលនេះឡុងសុផាណិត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 ធ្វើបានហើយបាទឡុងសុផាណិតធ្វើបានហើយបាទឡុងសុផាណិតធ្វើបានហើយឡុងសុផាណិតធ្វើបានISI គ្រប់ឬក៏ពឺស្នោះកាណប់ចន្ទថាអាចជួយបាល់នេះបានអត់បាល់ជ័យជំនះមិនរតនៈមិនរតនៈអតីតកីឡាករព្រះខានរិទ្ធស្វាយរៀងអតីតយុវជនជាសាយមិនរតនៈផងបាទកីឡាករធួគីសេងឡំនេះឡំនេះឡំនេះមិនមិតមានដូចគ្នាគាត់មិនរតនៈដើមណាគាត់នៅស្វាយរៀងមូលដ្ឋាននៅស្វាយរៀងហើយគាត់រៀងខ្មៅដល់ពេលធួគីសេងក៏រៀងសជាងណប់ចន្ទថាអាចទប់ជើងសិស្សប្អូននេះបានឬក៏យ៉ាងណាឈាន3ជំហាន4ជំហាន4ជំហានមហ៊ុនបាទណប់ចានថាអូយចង់ដៃបាទចង់ដៃ5ស្មើបាទចង់ដៃបន្តិចមិននេះបាទសម្រាប់ណប់ចានថាស្ដាយណាបាទមិនសោកស៊ីថាកលាករទុំបដោចូលនៅចុងវគ្គនៅចុងវគ្គសោកស៊ីថាឬក៏នួនវាសនាមកក្របជ័យជំនះបាទបាល់នេះមកក្របជ័យជំនះបាទអត់មានកលាកររំណាហ៊ានមើលទេដំណាក់ការនេះអត់មានតែអេដមីនទេបាទអត់ចូលអូយអូយ ISI គ្រប់បើសិនជា ISI គ្រប់សុទ្ធចូលពានរង្វាន់រដូវកាលទី4បានទៅលើក្រុម ISI គ្រប់នួនវាសនាសុទ្ធណប់ចាន់ថាហើយពីក្របដែលអត់ចូលក្របរបស់នួនវាសនាចូលឬក៏មិនចូលនួនវាសនានួនវាសនា
ានរង្វាន់នៅដល់ការទី4បានទៅលើក្រុម ISI Group United ISI Group United ក្រៅជាជើងឯទៅដល់ការទី4នៅពានរង្វាន់ KMA Champions League នៅដល់ការទី4 ISI Group United ពឺស្នកាបានត្រឹមជើងអាចរងនៅពានរង្វាន់ពាក់កណ្ដាលជីវិតធំជាងគេនៅកម្ពុជា